ជំរាបសួរពុកម៉ែមីមីងបងប្អូនជាទីគោរពរាប់អានខ្ញុំបាទឆាលសុងសហប្រធានគណៈកម្មការសមត្ថភាពសម្រាប់ប្រជាពលរដ្ឋខ្មែរហើយក៏ជាពិធីករនៅក្នុងថ្ងៃនេះដែរថ្ងៃនេះយើងនឹងបានមកជួបជុំគ្នាដើម្បីសន្ទនាការនៅវិធានការដ៏ពិសេស4ដើម្បីនឹងជម្រាបជូនទៅដល់បងប្អូនប្រជាពលរដ្ឋខ្មែរយើងនៅក្នុងការបោះឆ្នោតនាថ្ងៃទី6ខែវិច្ឆិកាខាងមុខនេះទន្ទឹមនឹងនេះដែរថ្ងៃនេះយើងនឹងមានកិត្តិយសដោយបានរួមជាមួយទី1គឺនាយកប្រតិបត្តិនៃមជ្ឈមណ្ឌលមេហើយក៏ជាសហប្រធានគណៈកម្មការសមត្ថភាពខ្មែរអ្នកស្រីឡរ៉ាសោមសូមជម្រាបសួរហើយអ្នកទី2គឺលោកប្រធានសហព័ន្ធខ្មែរកម្ពុជាក្រោនសូមស្វាគមន៍លោកសេរីវុឌ្ឍណាសូមស្វាគមន៍ដល់បងរីតាជំរាបសួរបងរួមជាមួយនឹងសមាជិការនីរបស់យើងទាំងអស់គ្នានៅក្នុងថ្ងៃនេះដែរហើយក៏ជាកិត្តិយសយ៉ាងធំរបស់យើងនៅក្នុងថ្ងៃនេះដើម្បីមកបង្ហាញបំភ្លឺទៅដល់បងប្អូនប្រជាពលរដ្ឋយើងឲ្យបានយល់នៅអ្វីដែលហៅថាសារៈសំខាន់មុនពេលទៅបោះឆ្នោតដូច្នេះថ្ងៃនេះយើងបានម្ដងទៀតមកជួបជាមួយនឹងលោកមេធាវី Civil Attorney សូមស្វាគមន៍លោក Mark Coleman ជួបសួរហើយយើងក៏បានមានសេចក្តីសោមនស្សរីករាយនឹងបានទទួលនៅការចូលរួមអំពីលោកសាស្ត្រាចារ្យ UCLA Emeritus Professor Dr. Alex Norman. Thank you. So today we're going to discuss 4 measures that will be going to the November 6th ballots. So with that in mind, I like to begin with one of the most important measure of all, and that is DDD. Now, before we going to go straight to why it is important for our audience to make sure that they understand, I like to ask Mr. Coleman and perhaps Dr. Alex Norman to kind of briefly, why we are focusing on the measure DDD, what happened in the past, and up until today. So let's start with Mr. Coleman, please. Okay, thank you, Charles. So up until the present time, the way the boundaries are drawn for city council districts is by the city council itself. Do you want to try to say? មកទល់នឹងពេលនេះព្រំដែនសម្រាប់សង្កាត់នីមួយៗនៅក្នុងសាលាក្រុងឡុងប៊ីចហ្នឹងដែលតាមច្បាប់ចាស់ដែលមានតាំងពីដើមមកហ្នឹងគឺចាត់ចែងទៅដោយចៅសង្កាត់នៅទីក្រុងឡុងប៊ីច And why this is important to the Cambodian community and really all communities in Long Beach is because when it comes time to pick your representative who is responsible for getting resources into the community, for presenting the needs of the community, and for assisting community members with government functions, who you can vote for is decided by how they draw the lines. ដល់អញ្ចឹងវាមានបញ្ហាមួយយ៉ាងសំខាន់ដែលតាក់ទងទៅនឹងសង្គមខ្មែរយើងនៅទីក្រុងឡុងប៊ីចនេះព្រោះនៅពេលដែលយើងត្រូវការរើសឲ្យមានអ្នកតំណាងសង្គមខ្មែរចូលឈ្មោះជាចៅសង្កាត់ឬមួយក៏អ្នកដទៃទៀតដែលជាជនជាតិដទៃចូលឈ្មោះឬមួយក៏គម្រោងច្បាប់ដែលចាត់ចែងថវិកាឬអ្វីផ្សេងៗដែលប៉ះពាល់ទៅដល់ផលប្រយោជន៍របស់សង្គមខ្មែរហ្នឹងធ្វើឲ្យមានការពិបាកណាស់ដោយសារសង្គមយើងវាមិនបាននៅមូលជុំគ្នាតែមួយកន្លែងដោយសារផែនទីហ្នឹងផែនទីតាមច្បាប់ចាស់ហ្នឹងបែងចែកយើងទៅជា 3-4 សង្កាត់ទៅ Now, Long Beach is divided into 9 council districts, and each one of those districts has their own elected representative. So, majority of Cambodians today live in what's called the Anaheim corridor or the Cambodia town area. Unfortunately, because the city council has for decades redistricted all the city to suit the council members, that area has been divided not into one district, but 4 different council districts so that people in the Cambodian community are split and cannot use their votes together to elect a candidate of their choice. សាលាទីក្រុងឡុងប៊ីចនេះគេបែងចែកទៅជា9សង្កាត់សង្កាត់នីមួយៗគេមានចៅសង្កាត់របស់គេដែលត្រូវបានជាប់ឆ្នោតនៅតំណាង
បញ្ហាមួយដែលចម្លែកគឺថាសង្គមខ្មែរយើងភាគច្រើនរស់នៅម្ដុំភូមិខ្មែរតែគេហៅថា Cambodian Town ឬមួយក៏ Anaheim Corridor ហើយជាកន្លះម៉ាយ4ជ្រុងជុំវិញផ្លូវ Anaheim និង Cherry ហ្នឹងឯងដល់អញ្ចឹងទៅខ្មែរភាគច្រើនហ្នឹងពីដើមមករហូតដល់ថ្ងៃនេះសង្កាត់ទាំង9ហ្នឹងគេបែងចែកព្រំប្រទល់គ្នាហ្នឹងសម្របសម្រួលទៅតាមអត្តផលប្រយោជន៍របស់ចៅសង្កាត់នីមួយៗដែលគេចង់បានតោះអញ្ចឹងបញ្ហាប្រយោជន៍សង្គមខ្មែរយើងគេមិនសូវបានចាប់អារម្មណ៍នេះតោះអញ្ចឹងទៅជ្រៀកយើងទៅជា3 4សង្កាត់មិនបាននៅមូលតកូលគ្នាតែមួយកន្លែងនេះ So ballot measure DDD changes all that. And it says that from now on, the council will not have the power to redistrict and draw the boundary lines for the Long Beach Council districts. Instead, that power is going to be given to the people. And the people will apply, and there will be applications available in Khmer for anyone that wants to be part of a new independent citizens commission, which is comprised of 1 representative from each council district today, and then 4 additional ones to make sure we have a good balance on the group. And that group alone has the power to decide how the boundaries are going to be drawn. Now, they have been given, under Proposition DDD, very specific rules that they have to follow. One of them is that they are not to divide up ethnic communities or communities of interest where the splitting up of those boundaries would dilute the vote of the people that live there. So we want to keep the Cambodian community together, and we want to unite them into 1 council district. And Proposition DDD provides the opportunity for us to make that case to an independent redistricting commission. ដោយអស់លោកស្រីបានជ្រាបស្រាប់ហើយថាព្រំប្រទល់របស់សង្កាត់នីមួយៗទាំង9សង្កាត់នៅទីក្រុង Long Beach ហ្នឹងគឺថាត្រូវបានអនុញ្ញាតឲ្យគូសដោយចៅសង្កាត់ទាំង9នាក់ដែលជាប់ឆ្នោតហ្នឹងហើយធម្មតាចៅសង្កាត់នីមួយៗគេគូសដើម្បីផលប្រយោជន៍របស់គេដែលចង់បានហ្នឹងតោះអញ្ចឹងផលប្រយោជន៍របស់សង្គមខ្មែរហ្នឹងវានៅក្រៅបញ្ជីអត់មានតាក់ទងហ្នឹងយើងទៅជាមិនសូវមានផលប្រយោជន៍គម្រោងច្បាប់ DDD 3 ដងសូមបងប្អូនជ្រាបពីច្បាស់ហ្នឹងគឺថាបានរៀបចំសម្រាប់បោះឆ្នោតដាក់ឲ្យប្រជាពលរដ្ឋនៅក្រុង Long Beach ហ្នឹងបោះឆ្នោតនៅថ្ងៃអង្គារទី6 ខែវិច្ឆិកានេះឆ្នាំ2018ហ្នឹងគឺថាកែប្រែរបៀបរបបកម្រិលចាស់ពីដើមហ្នឹងថ្មីទាំងអស់តើកែប្រែរបៀបយ៉ាងម៉េចទី1គេឈប់ឲ្យចៅសង្កាត់ទាំង9ហ្នឹងគូផែនទីលើខ្លួនឯងអាហ្នឹងដូចថាមន់ទុំលើចង្រុកស្រូវស៊ីស្រូវណាអត់ឲ្យមានអញ្ចឹងទៀតជៀសវាងអំពើពុករលួយហើយលំអៀងបពុទី2អ្នកដែលត្រូវគូសផែនទីហ្នឹងតាមគម្រោងច្បាប់ DDD 3 ដងហ្នឹងគឺថាគេរើសពីប្រជាពលរដ្ឋនៅក្នុងសង្គមហ្នឹងតាមសង្កាត់នីមួយៗបើថាសង្គមខ្មែរយើងជ្រើសមួយទៅបើសង្គមគេរើសមួយទៅបើគេរើសខ្មែរដែរអាហ្នឹងតាមលក្ខណៈប្រជាធិបតេយ្យហើយកាលរើសយ៉ាងម៉េចគឺថាត្រូវមានលក្ខណៈសម្បត្តិយ៉ាងច្រើនដែលធ្វើឲ្យគេទុកចិត្តត្រូវមានភាពឯករាជ្យអព្យាក្រឹតមិនលំអៀងទៅខាងបពុណាមានការចេះដឹងមានការយល់ច្បាស់លាស់អំពីភូមិសាស្ត្រនិងប្រវត្តិសញ្ជាតិផ្សេងៗដែលរស់នៅក្នុងតំបន់សង្កាត់នីមួយៗហើយអ្នកនឹងដែលចង់ទៅជាគណៈកម្មការឯករាជ្យអព្យាក្រឹតក្នុងការគូសផែនទីហ្នឹងត្រូវតែដាក់ពាក្យសុំអនុញ្ញាតដើម្បីឲ្យគេទទួលឲ្យគេពិនិត្យចម្រាញ់មើលទៀតដូចយើងទៅប្រឡងធ្វើការអញ្ចឹងហើយបើបានមកជាប់ឆ្នោតគេរើសឲ្យទៅជាគេថា independent commissioner ហ្នឹងគឺពេលហ្នឹងឯងអ្នកហ្នឹងឯងមានសមត្ថភាពតំណាងតំបន់សង្កាត់នីមួយៗហ្នឹងបាទដូច្នេះវាខុសពីមុនដែលថាឲ្យចៅសង្កាត់គូសខ្លួនឯងតើណាគូសដើម្បីប្រយោជន៍ខ្លួនឯងពេលនេះគឺប្រជាពលរដ្ឋអ្នកគូសទេបាទ So Mr. Coleman, I know that is how important it is for the Cambodian to understand the process, and we're going to get into that a little bit more, and why they should vote for the DDD, and we want to expand to let them know in regard to who are the major endorsement
into all the DDD and all of that. But I'm going to turn our attention to Dr. Norman, because Dr. Norman is one of the key players in regard to put the map together and what should I say it in gathering all the information in terming the number now. Now there has been skeptics out there who really didn't believe that the number of the people who basically live within that corridor that can, if we could put it together. So now I like to hear from you. So what is your perspective into the DDD? Well, to answer your second question first, Okay. My perspective is that DDD is really the result of civic engagement on the part of the Cambodian community, because it was the question that was raised by Ms. V. Strong in the government class as to the services in the Cambodian community and how those services could be increased, that brought about the organizing of the equitable redistricting committee that then ended up rewriting the charter to the city on the redistricting commission. លោក Charlson បានសួរដំបូងទៅលោក មេធាវី Mark Coleman ថាតើគម្រោងច្បាប់ DDD ហ្នឹងមានការចូលរួមគាំទ្រពីអ្នកណាខ្លះអ្នកមុខអ្នកការនៅទីក្រុង Long Beach ហើយទី2គាត់ក៏បានសួរទៅលោកបណ្ឌិត Alex Norman ដែលជាសាស្ត្រាចារ្យនៅមហាវិទ្យាល័យ UCLA ហ្នឹងហើយជាអ្នកជួយសង្គមខ្មែរយ៉ាងច្រើនហ្នឹងថាតើលោកបណ្ឌិត Alex Norman ហ្នឹងគាត់យល់ឃើញយ៉ាងម៉េចដែរបានជាមានគំនិតមកស្រាវជ្រាវឯកសារនិងបច្ចេកទេសផ្សេងៗដើម្បីធ្វើឲ្យរឿងគូផែនទីសម្រាប់ឲ្យសង្គមខ្មែរបានជួបជុំមូលតកោគ្នាតែមួយជាជាងការបំបែកតែជា3-4សង្កាត់ដូចពីពេលមុនណាហើយសូមឲ្យលោកបណ្ឌិត Coleman នឹងជួយបញ្យល់អំពីរឿងហ្នឹងបាទហើយលោក Coleman ហ្នឹងគាត់ក៏បានប្រាប់ថាគាត់លោក Alex Norman គាត់ថាគាត់បានស្រាវជ្រាវនៅស្ថិតិផែនទីកំណត់ដែលគេគូសឲ្យមកហ្នឹងពិនិត្យមើលតាមច្បាប់ដែលគេកំណត់ពីមុនមកតើគេគូសហ្នឹងវាត្រឹមត្រូវតាមច្បាប់ដែរឬមួយក៏មានការល្មើសច្បាប់ដោយសារតែខ្មែរយើងមិនបានចាប់ផ្លឹករឿងហ្នឹងចេះបណ្ដាច់បណ្ដោយទៅហើយរហូតដល់សប្តាហ៍ថ្ងៃហ្នឹងវាជិត20-30ឆ្នាំហើយបាទអញ្ចឹងហើយគាត់មើលទៅគឺឃើញមានការឆ្គាំឆ្គងច្រើនដែលភាសាអង់គ្លេសគេហៅថា flaw នៅចន្លោះវាមិនបានណែនតាន់តាប់នោះអញ្ចឹងហើយគាត់ថារឿងហ្នឹងបើយើងធ្វើអត់មានខុសច្បាប់ទេទាញច្បាប់មកនិយាយមកយើងនៅលើច្បាប់ទាំងអស់ដើម្បីគេកែអញ្ចឹងហើយបានមានរូបរាងចេញជា measure DDD នេះកើតឡើងបាទដោយសារយើងយកច្បាប់មកនិយាយឲ្យយើងត្រឹមត្រូវទាំងអស់តាមច្បាប់ហ្នឹងចាអ្វីដែលនាងខ្ញុំសូមបន្ថែមដែលថាលោកបណ្ឌិត Dr. Alex Norman បាននិយាយគឺថា measure DDD កើតឡើងដោយសារជាប្រជាជនខ្មែរមានស្ត្រីម្នាក់អាយុ70ឆ្នាំបានសួរសម្លេងឬក៏សួរសំណួរថាតើហេតុអីខ្មែរយើងគ្មានអ្នកតំណាងហើយផលនិយមទាំងអស់ហ្នឹងវាយ៉ាងម៉េចខ្លះដោយសាររៀនសូត្រនៅថ្នាក់ civil ខ្មែរម្នាក់ហ៊ានក្រោកឈរសួរសំណួរនេះបានផ្ដល់មកដល់ឱកាសឲ្យខ្មែរជាអ្នកជួយសរសេរកែច្បាប់ធំដែលចាស់កម្រិលរហូតមកដល់ច្បាប់ថ្មីហៅថា measure DDD ម្ល៉េះហើយយើងបោះឆ្នោតឲ្យ measure DDD គឺដោយសារខ្មែរយើងបានដាក់ដៃចូលរួមដើម្បីសរសេរច្បាប់នេះឲ្យល្អបំផុតទៅតាមក្រុមហ៊ុនម្យ៉ាងហៅថា common cause គេថាច្បាប់នេះជាគំរូតំណាងមកសហរដ្ឋអាមេរិកម្ល៉េះហើយនេះដោយសារផលប្រយោជន៍របស់ខ្មែរយើងសូមឲ្យអ៊ំបោះឆ្នោតទៅតាមច្បាប់ measure DDD 3 ដងដើម្បីខ្មែរយើងសូមរយៈពេលដើម្បីនឹងជួបនៅអ្នកឧបត្ថម្ភយើងនឹងវិលត្រឡប់មកវិញទៅការសន្ទនាការរបស់យើងសូមអរគុណសូមអរគុណលោកស្រី
នាងកញ្ញាជាទីគោរពរាប់អានខ្ញុំបាទឆាលសុងសូមបង្ហាញអារម្មណ៍លោកស្រីនាងកញ្ញាទៅតាមរយៈកញ្ចក់ទូរទស្សន៍ម្ដងទៀតនៅក្នុងគណៈនេះដែរដោយលោកស្រីបានជ្រាបស្រាប់ហើយអំពីអ្វីដែលហៅថាសារៈសំខាន់នៅក្នុងវិធានការ DDD ដែលយើងដែលជាប្រជាពលរដ្ឋខ្មែរកំពុងតែស្ទុះស្ទាខិតខំប្រឹងប្រែងយ៉ាងអស់ពីសមត្ថភាពដើម្បីជំរុញធ្វើយ៉ាងណាធ្វើឲ្យបងប្អូនបានយល់ឲ្យបានច្បាស់ពិតប្រាកដអំពីវិធានការ DDD នេះដើម្បីបងប្អូនបានសម្រេចចិត្តពិតប្រាកដនៅពេលដែលបងប្អូនទៅបោះឆ្នោតនៅថ្ងៃទី6ខែវិច្ឆិកាខាងមុខនេះឬក៏ចំពោះបងប្អូនណាដែលបានទទួលសញ្ញាបត្រឆ្នោតដែលផ្ញើទៅតាមផ្ទះក៏បងប្អូនអាចមានការដឹងយល់ថាតើសារៈសំខាន់នៃវិធានការ DD នោះវាអាចធ្វើឲ្យបងប្អូននឹងមានចំណេះដឹងច្រើនហើយក៏អាចសម្រេចចិត្តថានឹងជួយគ្រប់គ្រងដោយយល់ជាក់ច្បាស់ថាវិធានការ DD គឺជាវិធានការល្អសម្រាប់ប្រជាពលរដ្ឋយើងដូច្នេះទន្ទឹមនឹងនេះដែរខ្ញុំសូមបង្ហាញអារម្មណ៍លោកស្រីនាងកញ្ញាទៅតាមរយៈសំណួរទី2ដែលDr. Alex Norman គាត់នឹងបកស្រាយជូនលោកស្រីចំពោះកិច្ចការមួយដែលពាក់ព័ន្ធទៅនឹងការពីរឿងការស្រាវជ្រាវវិញម្ដង So Dr. Alex Norman let's go to part B the second part that you are about to we're about to get to and that is the research and the data and all of that so please allow us to understand that. Go ahead. Well, I have been part of a community-based think tank called Rethinking Greater Long Beach that really looked at data in Long Beach with the idea of giving the community the information so they could understand many of the problems that were going on in their areas. And if they had the understanding, then they could more easily participate as citizens in requesting institutions to provide services. ខ្ញុំបណ្ឌិត Alex Norman នឹងដែលមានតំណែងក្នុងរឿងការសមត្ថកិច្ចគូផែនទីសម្រាប់សង្គមខ្មែរយ៉ាងនេះវាតាក់ទងទៅនឹងប្រវត្តិដើមរបស់ខ្ញុំវាមានតំណែងចូលរួមជាស្ថាបនិករបស់វិទ្យាស្ថានមួយតាក់ទងនឹងការស្រាវជ្រាវអំពីប្រជាពលរដ្ឋកិច្ចការក្នុងសង្គមនៅទីក្រុង Long Beach ដែលគេហៅថា Rethinking of the Greater Long Beach នឹងគេថា think tank បាទជាភាសាអង់គ្លេសហើយក្នុងការដែលខ្ញុំចូលរួមក្នុងវិទ្យាស្ថានហ្នឹងគឺថាយើងមានលទ្ធភាពបានទៅមើលទៅក្នុងឯកសារដែលអ្នកសាមញ្ញធម្មតាមិនអាចនឹងមានលទ្ធភាពត្រូវគេអនុញ្ញាតឲ្យមើលទេយើងចង់បានពិនិត្យមើលផែនទីមើលចំនួនប្រជាពលរដ្ឋមើលរបៀបរបបចាត់ចែងផ្សេងៗក្នុងការគូសង្កាត់ហ្នឹងហើយដល់មើលទៅវាឃើញថាវាមានចំណុចខ្លះដែលតាក់ទងនឹងសង្គមខ្មែរដែលបងប្អូនខ្មែរសូមឲ្យខ្ញុំជួយហ្នឹងឃើញថារដ្ឋនៅទីក្រុង Long Beach ហ្នឹងដូចជាមិនបានចាត់ចែងបានល្អត្រឹមត្រូវឥតខ្ចោះនោះទេមានការឆ្គាំឆ្គងចានាងខ្ញុំសូមបន្ថែមបន្តិចតួចថានាងខ្ញុំបានស្គាល់ Dr. Alex Norman ពីយូរដែរហើយនាងខ្ញុំជានិស្សិតគាត់រៀននៅថ្នាក់មួយគេហៅថា AOI Advanced Organizing Institute ការកំណត់ដែល Dr. Alex Norman គាត់និយាយហ្នឹងគឺថាអញ្ចេះប្រវត្តិរូបនៅសហរដ្ឋអាមេរិកគឺថាពេលគេមានព័ត៌មានដូចជាព័ត៌មានថាកូនអ៊ំទៅរៀនអ្នកណាខ្លះធ្លាក់ថ្នាក់យ៉ាងម៉េចខ្លះអ្នកក្រីក្រមានប្រមាណខ្លះឬក៏ប៉ូលីសចាប់ដាក់គុកប្រមាណខ្លះនេះគឺជាព័ត៌មានវាតាក់ទងនៅសង្គមនៅសហរដ្ឋអាមេរិកព័ត៌មានអស់នោះគេមិនអោយប្រជាជនឬក៏គេមិនចង់អោយប្រជាជនដឹងទេការគិតគំនិតរបស់ Dr. Alex Norman គឺគិតថាព័ត៌មាននេះគឺសម្រាប់សំខាន់ណាស់សម្រាប់ប្រជាជនម្ល៉េះហើយគាត់បានរៀបចំសហគមន៍មួយហៅថាដូចជាលោកពូសេរីវុឌ្ឍគាត់បាននិយាយអញ្ចឹង Rethinking Long Beach ដើម្បីឲ្យប្រជាជនអាចចូលទៅក្នុងនឹងយកព័ត៌មានចេញមកឲ្យដឹងថាសង្គមយើងខ្វះខាតអ្វីខ្លះអ្នកទាំងអស់គ្នាការរៀបចំសង្គមនីមួយៗគឺមានផលពិបាកមហាពិបាក
ម្លោះហើយគាត់បានចាក់គ្រឹះមួយដើម្បីប្រជាជននៅទីក្រុង Long Beach អញ្ចឹងនាងខ្ញុំសូមប្បាយអារម្មណ៍ទៅដល់ Dr. Alex Norman វិញដើម្បីឲ្យគាត់បញ្ចប់ Turning attention back to you. So when the Committee on Equity for Cambodians asked the question, how many Cambodians are affected by the ability of City Council to provide services, I called upon my former colleague, Dr. Jack Humphrey, who was the demographer, and my former colleague, Dr. William Crampon, to develop a map which shows by census tract where the Cambodians live and to overlay that data by district. So in order to look at the Cambodian community, where it was concentrated, and what districts it was concentrated in, my colleagues came up with a map which showed that 52% of the Cambodians lived within the area of District 6 and District 4. ខ្ញុំចាប់ដើមដោយពឹងពាក់ទៅលើមិត្តភ័ក្តិដ៏ជិតដិតរបស់ខ្ញុំពីរនាក់ដែលជាដៃគូហ្នឹងគឺលោក Dr. Jack Humphrey មួយហើយទី2គឺលោក Dr. Bill Crampton បាទសិតតែសញ្ញាបត្រ Dr. ហើយជាអ្នកមានឯកទេសក្នុងរឿងបញ្ហាខាងគេហៅថាភាសាអង់គ្លេសថា demography ជាភាសាខ្មែរតែខ្ញុំសម្រាយឲ្យស្ដាប់ហ្នឹងគឺថា star earth ខាងភូមិសាស្ត្រទាំងសញ្ជាតិនីមួយៗដែលរស់នៅទីក្រុង Long Beach ហ្នឹងហើយលោក Dr. Jack Humphrey និងលោក Dr. Crampton គាត់ទៅស្រាវជ្រាវឯកសារទាំងផែនទីទាំងសតិប្រជាពលរដ្ឋក្រោយពេលដែលគេធ្វើគេហៅថា US Census data នោះគឺថាក្រោយពេលសតិជំរឿនប្រជាពលរដ្ឋក្នុងរយៈពេល10ឆ្នាំម្ដងមើលសតិទាំងប្រមាណ10ឆ្នាំហ្នឹងយកមកចង់នឹងថាសង្គមខ្មែរភាគច្រើនរស់នៅសង្កាត់ណាដល់មើលទៅឃើញថាខ្មែរភាគច្រើនរស់នៅសង្កាត់លេខ6ហើយនិងសង្កាត់លេខ4សង្កាត់ទាំងពីរហ្នឹងគឺនៅចន្លោះផ្លូវអាហារផ្លូវចេរីនឹងឯងហើយស្ថិតិបានបង្ហាញថាចំនួនខ្មែរដែលរស់នៅទីហ្នឹងកកហ្នឹងមានចំនួន 52% គាត់នៅម្ដុំហ្នឹងដូច្នេះខ្ញុំក៏ផ្ដោតអារម្មណ៍ថាបើចំនួនខ្មែរដល់ 52% ហើយតាំងពីដើមមកគេអត់មានរវីរវល់នឹងខ្មែរពុះបែងចែកទៅជាច្រើនហើយខ្មែរអត់មានផលប្រយោជន៍អីបានទទួលផលប្រយោជន៍អីពីចៅសង្កាត់នីមួយៗផងដូច្នេះមកខ្ញុំចាប់ផ្ដើមតោតអារម្មណ៍មកជួយក្នុងគម្រោងការហ្នឹងបាទចាសូមបន្ថែមទៀតគឺ Jack Humphrey ពួកយើងបានរៀនដឹងថាគាត់ធ្លាប់ធ្វើការឲ្យ City of Long Beach ទីក្រុង Long Beach ហើយពេលដែលគាត់ធ្វើការឲ្យគេហ្នឹងគាត់បានគូសផែនទីមួយធ្វើយ៉ាងម៉េចដើម្បីដាក់ប្រជាជនខ្មែរចូលមួយសង្កាត់គាត់យកផែនទីហ្នឹងទៅឲ្យគេបោះឆ្នោតតែគេបោះចោលម្ល៉េះហើយបានប្រជាជនខ្មែរយើងមកដល់ថ្ងៃនេះមានការពិបាកណាស់ដែលគេបានបែងចែកយើងទៅ4ចំណុច So we were able to then take that map and with the community meetings we were able to inform the people who attended how if the Cambodian community had not been divided into 4 districts, or if they had been able to consolidate more Cambodians into 1 district, the voting Cambodians would have much more of an opportunity to select a representative who would then represent their interests, even if they were not able to elect a Cambodian representative. បន្ទាប់ពីមិត្តភ័ក្តិខ្ញុំទាំងពីរហ្នឹងគឺ Dr. Jack Humphrey និង Dr. Crampton ហ្នឹងបានចាប់ផ្ដើមគូសផែនទីដែលមានខ្មែររស់នៅ 52% ហ្នឹងយកមកបង្ហាញសង្គមខ្មែរដែលប្រជុំជួបជុំគ្នាហ្នឹងលោកទាំងពីរហ្នឹងបានគិតថា
បើខ្មែរ52%តើយើងត្រូវធ្វើយ៉ាងម៉េចដើម្បីឲ្យគម្រោងការយើងវាចេញជារូបរាងឡើង Okay, Dr. Alex, Norman, pretty much that you kind of cover on that issue, but I want to tell my folks at home in my own language so they better understand why we're here today and what we look forward in the future. ពុកម៉ែមីងបងប្អូនជាទីគោរពរាប់អានពុកម៉ែមីងបងប្អូនទាំងអស់គ្នាបានដឹងហើយថាចំពោះបងប្អូនដែលកំពុងតែតាមដានប្រហែលជាមិនបានដឹងទេថាតើមានពេលមួយប្រហែលជាក្នុងអំឡុងឆ្នាំ2011នៅក្នុងសហគមន៍ខ្មែរដែលនៅក្នុងបរិវេណទីក្រុងខ្មែរនោះបានត្រូវគេបំបែកបានត្រូវគេបំបែកមិនមែនត្រឹមតែពីសង្កាត់នោះទេគេបំបែកយើងទៅជា4សង្កាត់ទៅជា4សង្កាត់ដូច្នេះការបំបែកនេះហើយដែលធ្វើឲ្យយើងមានការបាត់បង់នៅអត្តពលនៅកម្លាំងបលាំងរបស់យើងនោះក៏ប៉ុន្តែពេលនោះប្រជាពលរដ្ឋរបស់យើងនឹងគឺថាអត់មានបានកត់សម្គាល់នៅលើអ្វីទេក៏ជាចៃដន្យដែររហូតមកទល់ឆ្នាំនេះឆ្នាំ2018ដែលយើងបានដឹងហើយដែលសំណួរដែលក៏កើតឡើងដោយពីកូនសាមញ្ញដែលបានសួរនាំថាតើមូលហេតុអ្វីបានជាប្រជាពលរដ្ឋរបស់យើងនៅក្នុងទីក្រុងឡុងប៊ីចអស់រយៈពេលជាយូរឆ្នាំមកហើយក៏មិនដែលបានដូចថាមានអ្នកណាដែលជាតំណាងរបស់ខ្លួនមានតំណាងរបស់ខ្លួនសំណួរមួយនេះឯងដែលអាចធ្វើឲ្យយើងបានមានចលនាគេហៅថា movement ហ្នឹងគេថាមកដល់ថ្ងៃនេះគឺថាទិសដៅរបស់យើងទៅថ្ងៃមុខគឺខ្ញុំសង្ឃឹមថាគ្មានអ្វីក្រៅតែពីការរៀបចំឲ្យមានគម្រោងដើម្បីជ្រើសរើសនៅអ្នកដែលមានថ្មីដៃឬក៏អ្នកណាដែលមានសមត្ថភាពដើម្បីនឹងដឹកនាំនៅក្នុងសហគមន៍របស់យើងទៅថ្ងៃមុខនៅឆ្នាំប្រហែលជាឆ្នាំ2020ខាងមុខនេះហើយខ្ញុំជឿជាក់ថាប្រហែលជាមានបងប្អូនប្រជាពលរដ្ឋយើងមួយចំនួនដែលកំពុងតែត្រៀមខ្លួនដើម្បីនឹងដុសខាត់ឬក៏កូនចៅអ៊ំប្រុសអ៊ំស្រីនៅផ្ទះត្រឹមត្រូវណាស់អាចក្រោកឈរឡើងជំហរជំនួសខ្មែរបាទក្នុងអញ្ចឹងហើយបានថាឥឡូវនេះគឺថាដើម្បីឲ្យបងប្អូនយល់ដឹងថាតើកិច្ចការនេះវាលំបាកយ៉ាងណាខ្ញុំក៏សូមបង្ហាញអារម្មណ៍នេះទៅដល់អ្នកស្រី Laura ទៅវិញថាខ្ញុំក៏ចង់សួរអ្នកស្រី Laura ដែរថាកិច្ចការនេះពេលតាំងតែពីយើងចាប់ផ្ដើមមកតើវាអររយៈពេលប្រមាណហើយតើយើងកិច្ចការនេះយើងគ្រាន់តែទៅដល់ប្រាប់គេឲ្យយើងតែម្ដងឬមួយក៏យើងត្រូវធ្វើយ៉ាងម៉េចសូមអ្នកស្រីជួយបំភ្លឺដើម្បីឲ្យបងប្អូនយើងបានដឹងអំពីសូមអរគុណលោកពូ Charles នៅសហរដ្ឋអាមេរិកគឺតើតែយើងខំប្រឹងប្រែងបានគេឲ្យយើងគ្មានអ្នកណាដើរមកយើងហើយឲ្យផលប្រយោជន៍មកយើងឬក៏សង្គមយើងទេម្ល៉េះហើយអ្វីក៏ដោយយើងត្រូវខំប្រឹងប្រែងប្រជាជនខ្មែរយើងមកដល់ទីក្រុងឡុងប៊ិចក្នុងរយៈ40ឆ្នាំហើយគឺមានការពិបាកមហាពិបាកអ្វីដែលថា Dr. Alex Norman គាត់បាននិយាយថាផលដែលយើងបានបាត់ពេលដែលគេបែងចែកសង្គមយើងគឺច្រើនណាស់មិនត្រឹមតែថាយើងមិនអាចជ្រើសរើសប្រជាជនខ្មែរយើងឲ្យតំណាងយើងទេគឺផលគេហៅ resources ខ្មែរយើងហៅថាផលធននិយមធនធានដែលបានបាត់ទៅគឺអញ្ចេះបើសិនប្រជាជនខ្មែរ52% ចូលមួយសង្កាត់មិនថាឡើយអ្នកតំណាងយើងជាជនជាតិខ្មែរឬក៏ជនជាតិគេយើងនឹងមានសម្លេងច្រើនដែលអាចប្រាប់គេថាលុយកាក់ដែលគេបានទទួលរាល់ឆ្នាំដើម្បីមកធ្វើផ្លូវនៅមុខផ្ទះយើងឬក៏ដាំដើមឈើដើម្បីឲ្យអ៊ំជ្រងតើត្រូវចាយយ៉ាងម៉េចខ្លះប៉ុន្តែដោយសារគេបែងចែកយើងគ្មានសម្លេងធំដែលនឹងប្រាប់គេទេម្ល៉េះហើយទោះបីជនជាតិគេឬក៏ជនជាតិណាដែលតំណាងសង្កាត់ទី6ឬក៏សង្កាត់ទី4ទី1ឬទី2គេមិនអាចស្ដាប់យើងបានពីព្រោះសម្លេងវាតូចពេកការចាប់ផ្ដើមការងារនេះគឺចាប់ផ្ដើមតាំងពីឆ្នាំ2017ដែលមានការពិបាកមហាពិបាកនាងខ្ញុំបានសង្កេតទៅមើលសង្គមយើងថាតើសង្គមយើងមានបញ្ហាអីដែលធំបំផុតបញ្ហាដែលធំបំផុតសម្រាប់ប្រជាជនខ្មែរយើងគឺថាអត់មានអ្នកណាហ៊ានក្រោកឈរនិយាយសម្លេងខ្លួនឯងម្ល៉េះហើយផលពិបាកដែលមកតាមបញ្ហាមួយហ្នឹងគឺមានច្រើនមហាច្រើនម្ល៉េះហើយនៅ May Center នាងខ្ញុំបានបង្កើត program មួយដើម្បីឲ្យបញ្ញាចំណេះវិជ្ជាច្បាប់ទៅដល់ប្រជាជនខ្មែរដើម្បីឲ្យខ្មែរមិនថាឡើយក្មេងឬក៏ចាស់ក្រោកឈរឡើងប្រសិទ្ធជាប្រជាជនសហរដ្ឋអាមេរិក
ហើយឲ្យសម្លេងទៅគេការរៀនសូត្រនេះគឺពិបាកមហាពិបាកដោយសារជំងឺបាក់ស្បាតដែលយើងបានមានពីជំនាន់ឪពុកមកមានភាពពិបាកមួយទៀតគឺថាជនជាតិគេអ្នកតំណាងទីក្រុងឡង់បិចអត់ស្គាល់ទេប្រពៃណីខ្មែរឬការពិបាកសម្រាប់ប្រជាជនខ្មែរម្ល៉េះហើយគេមិនដឹងឮយើងនៅឈឺពិបាកតែខ្លួនឯងការរៀនសូត្រនេះគឺមានស្ត្រីម្នាក់អាយុ70ឆ្នាំយើងថាអូបើគាត់70ឆ្នាំ60ឆ្នាំគាត់គួរទៅវត្តប៉ុន្តែដោយសារគាត់យើងជាពាក់គុណគាត់ដែលយកការងារមកដល់កន្លែងនេះក្នុងរយៈ8ខែទៅ1ឆ្នាំពួកយើងប្រជុំគ្នារាល់អាទិត្យយកច្បាប់មកអង្គុយមើលអង្គុយអានរៀនសូត្រទោះបីពិបាកឬក៏ឃ្លានក៏ត្រូវប្រឹងប្រែងទៅមុខទៀតយើងជួបប្រទះរឿងពិបាកមហាពិបាកពីព្រោះយើងត្រូវយល់ដឹងថាយើងមកដល់សហរដ្ឋអាមេរិកជាប្រទេសមួយដែលបាននិយាយថាអំណាចអ្នកដែលមានអំណាចហើយគេមិនចង់បោះបង់អំណាចនឹងទេហើយបើសិនមានគេគៀបសង្កត់អ៊ំឬក៏ប្រជាជនខ្មែរអ៊ំត្រូវទាញអំណាចយកមកដាក់ខ្លួនយកមកដាក់សង្គមខ្លួនឯងម្ល៉េះហើយក្នុងរយៈ8ខែនេះយើងមានសង្គ្រាមមិនមែនសង្គ្រាមដែលប្រើកាភ្លើងទេគឺបញ្ញាច្បាប់ចំណេះវិជ្ជាម្ល៉េះហើយមានអ៊ំទាំងអស់គ្នាដែលបានមកអង្គុយថ្ងៃហ្នឹងគឺខំប្រឹងប្រែងណាស់អ៊ំរហូតដល់យើងបានទទួលឱកាសពី Mayor បានហៅប្រជាជនខ្មែរមកជួយសរសេរច្បាប់កែប្រែច្បាប់ធំដែលចាស់កម្រើរាប់សិបឆ្នាំដូចជា100ឆ្នាំលោកពូចាម្ល៉េះហើយអ្នកដតីគេមកដល់ថ្នាក់នេះគេថាបានច្បាប់ល្អមហាល្អចាប់ដើមចំណែងជាមួយប្រជាជនខ្មែរថាហេតុអីខ្មែរគេហៅចូលទៅសរសេរច្បាប់ប៉ុន្តែប្រជាជនដតីគេមិនហៅចូលនេះដោយសារខ្មែរខំតស៊ូមានតែខ្មែរទេដែលបានចូលទៅការប្រជុំទីដំបូងខែ6ថ្ងៃទី12ឆ្នាំ2018ពួកយើងមានអារម្មណ៍ភ័យដូចជាអ៊ំភ័យនៅផ្ទះអញ្ចឹងទៅបដកម្មនឹង Mayor ប្រាប់គេថាច្បាប់នេះមិនល្អទេវានឹងជិះជាន់ប្រជាជនខ្មែរយើងហើយជិះជាន់ប្រជាជនដតីសំបីដល់លោកពូ Charles ក៏គាត់ប្រាប់ខ្ញុំដែរថា Laura បើយើងនៅស្រុកខ្មែរគឺត្រូវទូរស័ព្ទទៅម្ដាយហើយប្រាប់ថាត្រូវដើររកសព Laura នៅណាដែលបានត្រូវនិយាយប្រឆាំងជាមួយ Mayor រហូតដល់មកថ្ងៃនេះយើងខំប្រឹងប្រែងណាស់ខ្មែរគឺខំតស៊ូមកដល់ឥឡូវដែលបានច្បាប់ល្អបំផុតហៅថា measure DDD ហើយយើងទៅតាមពេលវេលាមានកំណត់របស់យើងដូច្នេះយើងខ្ញុំសូមសម្រាប់មួយរយៈដើម្បីជួបនឹងអ្នកឧបត្ថម្ភបាទសូមកុំជើញទៅណាសូមអរគុណលោកស្រីប្រិយមិត្តជាទីគោរពរាប់អានខ្ញុំបាទសូមស្វាគមន៍នៅការវិលត្រឡប់មកវិញនៅក្នុងពិធីនៃសន្ទនាការជាមួយនឹងអ្នកស្រី Laura Saum ក៏ដូចជាលោក Mark Coleman Dr. Alex Norman បងស្រី Wood ក៏ដូចជាបង Rita ជាមួយនឹងគណៈកម្មការការនីរបស់យើងមួយចំនួនក៏ដូចជាថាប្រជាពលរដ្ឋទាំងអស់គ្នាក៏ថាបានដែលបានមកចូលរួមនៅក្នុងថ្ងៃនេះនៅក្នុងថ្ងៃនេះមុនពេលដែលយើងសម្រាកយើងបានសួរនាំទៅដល់អ្នកស្រី Laura អំពីចលនាអំពីអ្វីដែលកើតមានឡើងរហូតនឹងកិច្ចការថាតើវាពិបាកយ៉ាងណាតើវាយកពេលរយៈពេលប្រមាណទើបដែលយើងបានមកដល់ថ្ងៃនេះហើយក៏ចង់ដឹងដែរថាតើពីព្រោះវាមានអ្នកខ្លះហ្នឹងក៏បាននិយាយថាកិច្ចការនេះគឺបានឡើងដោយសារតែគេប្រើយើងមិនមែនយើងទៅធ្វើឬក៏យើងទៅតវ៉ាទេគឺគេមានការបំពុលយើងក៏ថាបានគេបំពុះយើងក៏ថាបានដែរក៏អញ្ចឹងហើយបានខ្ញុំចង់ឲ្យអ្នកស្រី Laura ជួយបំភ្លឺប្រាប់ឲ្យបងប្អូនយើងបានដឹងថាកិច្ចការនេះមិនមែនគឺអ្នកណាច្បាយក្រុងឬក៏អ្នកណាមកប្រើបើនិយាយថាពាក្យដែលប្របាក់ស្ដាប់គឺថាមិនមែនគេប្រើក្បាលយើងនោះទេបាទមិនមែនទេគឺបានឡើងដោយសារតែយើងខិតខំដូច្នេះគឺថាសូមអ្នកស្រី Laura ជួយបំភ្លឺបងប្អូនយើងឲ្យបានដឹងផងចាសូមអរគុណនាងខ្ញុំបានរៀនថ្នាក់នៅ AOI Advanced Organizing Institute ជាថ្នាក់មួយដែលបរៀនពីរឿង Civil នៅសហរដ្ឋអាមេរិកពីដើមគេធ្លាប់បរៀននៅសាលាម្ល៉េះហើយកូនអ៊ំបើសិនរៀនពីដើមអាចទទួលបញ្ញានឹងបានឬក៏ចំណេះនឹងប៉ុន្តែឥឡូវគេដកចេញហើយមូលហេតុច្រើនគឺថាគេអត់ចង់ឲ្យប្រជាជនមានចំណេះដែលអាចក្រោកឈរឡើង
ម្ល៉េះហើយនៅថ្នាក់ AOI ហ្នឹងនាងខ្ញុំបានរៀនសូត្រថាពេលដែលប្រជាជនគេគៀបសង្កត់ដែលប្រជាជននឹងចាប់ដើមក្រោកឈរឡើងគេមានក្បួនខ្លះគេនឹងប្រើដើម្បីវាយប្រហារយើងទី1ពេលដែលយើងធ្វើបានសម្រេចហើយគេនឹងប្រាប់យើងថាយើងខុសយើងគិតខុសឬក៏យើងចិត្តដល់ទីហើយគេប្រាប់យើងថាគេប្រើយើងមានន័យថាក្បួនអស់នេះគេប្រើគេហៅថា racism នៅសហរដ្ឋអាមេរិកគឺធំមហាធំហើយភាគច្រើនកូនអ៊ំម្ដាយអ៊ំឪពុកអ៊ំបានជួបប្រទេសហើយគឺមានន័យថាគេប្រកាន់ពូជសាសន៍ពេលដែលគេឃើញថាខ្មែរបានដើរចូលទៅមានមុខមានមាត់សរសេរច្បាប់ធំនៅទីក្រុងឡង់ប៊ិចគេរៀបចំវាយប្រហារយើងភ្លាមគេថាអូខ្មែរមិនចេះគិតខ្លួនឯងឬក៏ល្ងងប្រហែលធ្វើបានហ្នឹងគេប្រើតែដឹងគេអត់ដឹងទេថាខ្មែរពូកែយ៉ាងណាបើសិនអ៊ំអាចឆ្លងកាត់ជំនាន់អពតគ្មានម្ហូបញ៉ាំអត់ចេះភាសាអង់គ្លេសរហូតដល់ចិញ្ចឹមកូនទៅរៀនមហាវិទ្យាល័យឬក៏ទៅធ្វើការធំខ្ញុំថាប្រជាជនខ្មែរគឺឆ្លាតណាស់ម្ល៉េះហើយចំពោះនាងខ្ញុំខ្មែរអាចធ្វើបានខ្មែរបានធ្វើហើយម្ល៉េះហើយវាសម្រាប់សំខាន់ណាស់ដែលខ្មែរជួយបោះឆ្នោតឲ្យច្បាប់ដែលខ្មែរអ្នកជួយឡើងសរសេរហៅថា measure DDD សម្រាប់សំខាន់ទៀត Dr. Alex Norman គាត់ជាជនស្បែកខ្មៅគាត់ជាចៅដែលជីដូនជីតាគាត់ធ្លាប់គេហៅថាជា slaves អ្នកទេសចរសម្រាប់សហរដ្ឋអាមេរិកពេលដែលប្រជាជនគាត់ដើរផ្លូវមកដល់ឥឡូវដែលមានសិទ្ធិស្មើនឹងជនស្បែកសតើមនុស្សប្រជាជនគាត់ត្រូវស្លាប់ប្រមាណអ្នកត្រូវគេវាយគេដំគេជេរសំបីតែខ្លួនឯងក៏គេប្រាប់ដែរថាយើងគ្មានសិទ្ធិទេប៉ុន្តែដើម្បីប្រជាជនខ្មែរយើងខ្ញុំថាអ៊ំគឺដល់ពេលហើយដែលខ្មែរយើងក្រោកឈរបង្ហាញគេថាខ្មែរយើងអាចធ្វើបាននិងធ្វើរួចហើយក៏ធ្វើហើយម្ល៉េះហើយនាងខ្ញុំនឹងបោះឆ្នោតឲ្យទៅច្បាប់ធំហៅថា measure DDD គឺដោយសារខ្មែរដើម្បីភាពយុត្តិធម៌សម្រាប់ប្រជាជនទាំងអស់គ្នាបើសិនអ៊ំមានសំណួរពីរឿងច្បាប់ហ្នឹងឬក៏ចង់សួរថាតើយើងបោះឆ្នោតយ៉ាងម៉េចតើអានយ៉ាងម៉េចអ៊ំអាចទូរស័ព្ទមកនាងខ្ញុំបានឬក៏មកសហគមន៍ Main Center ទៅតាមអត្តរេសនិងទូរស័ព្ទនៅលើកញ្ចក់ទូរទស្សន៍ហ្នឹងបាទសូមជម្រាបទៅដល់ពុកម៉ែមេមីងបងប្អូនបើសិនណាបងប្អូនមានសំណួរពាក់ព័ន្ធទៅនឹងការបោះឆ្នោតឬក៏មិនយល់នៅនឹងការបោះឆ្នោតពីព្រោះថាថ្ងៃទី6ខែវិច្ឆិកាវាកាន់តែខិតជិតមកដល់ហើយនោះសូមបងប្អូនមេត្តាឲ្យបានរស់រាន់ដើម្បីតាក់ទងទៅតាមអ្នកស្រីឡរ៉ាសោមតាមរយៈដែលលេខទូរស័ព្ទរបស់គាត់ដែលមាននៅលើកញ្ចក់ហ្នឹងគឺ562 704 6778ម្ដងទៀត562 704 6778ឬក៏តាក់ទងទៅនឹងមជ្ឈមណ្ឌលមេឥឡូវនេះយើងបានដូចយើងទាំងអស់គ្នាហ្នឹងកំពុងតែជជែកវែកញែកពីរឿងការពាក់ព័ន្ធទៅនឹងការបោះឆ្នោតដូច្នេះខ្ញុំជឿថាបងគាត់មានសំណួរពាក់ព័ន្ធទៅនឹង Mr. Coleman probably one of the audience បង Rita have some question for you regarding the voting so please ជំរាបសួរបងប្អូនទស្សនិកជនទាំងអស់គ្នាជំរាបសួរទាំងអស់គ្នាខ្ញុំមានសំណួរមួយតើច្បាប់ DD នោះតើតើតែខ្មែរយើងមានសញ្ជាតិអាមេរិកាំងបានច្បាស់ឆ្នោតបានឬ The question is for measure DDD to vote for it do you have to be a US citizen Yes and you must be registered to vote currently in the city of Long Beach ខ្ញុំសូមឲ្យឧបសេរីវុឌ្ឍបកប្រែចា៎បាទទី1ត្រូវមានសញ្ជាតិអាមេរិកាំងទី2ត្រូវតែចុះឈ្មោះបោះឆ្នោតក្នុងពេលបច្ចុប្បន្ននេះ Now since he's brought that question up I want to tie it up with the question that is important because I am sure the audience at home especially our elder who really want to engage with the civic engagement and voting process and all of that but they were afraid as you know most of our seniors were on either disability or the SI. The other day, I got a call, and the lady asking me,
Am I allowed to vote if I'm on a disability, or is it affect my disability? Since you already here, Mr. Coleman, and you are an attorney, can you clarify that so that they have enough courage to go to vote? Yes, thank you, John. I will say that, it's been very interesting to watch through this process how members of the Khmer community have gone out of themselves and to speak out, even though in Cambodia that might be something that they would suffer for. But in the United States, we expect people to participate. Even if they're not encouraged to, it's their right to speak out. So, yes, whether you're getting Social Security disability or state disability or SSI, whatever you're getting, as long as you're registered to vote, you have a legal right to vote that no one can interfere with. Social Security or Medicare or any of those. Anything, any government service. សំណួររបស់លោក Charles សួរទៅលោកមេធាវី Mark Coleman សួរថាប្រជាពលរដ្ឋខ្មែរយើងចាស់ទុំមួយចំនួនគាត់មានការព្រួយបារម្ភថាគាត់បានទទួលលុយតែរដ្ឋគេចិញ្ចឹមដូចជាប្រាក់ពិការឬមួយក៏លុយ welfare ឬប្រាក់ជំនួយផ្សេងៗពីរដ្ឋហ្នឹងតើបើយើងទៅបោះឆ្នោតតើវាអាចធ្វើឲ្យគេកាត់លុយនឹងដែរទេប៉ះពាល់ទាំង Medicare ទាំង medical ហើយលោកមេធាវី Mark Coleman គាត់បានថ្លែងថាអត់មានប៉ះពាល់អ្វីទាំងអស់នេះជាសិទ្ធិពេញលេញស្របច្បាប់របស់ប្រជាពលរដ្ឋនៅក្នុងសហរដ្ឋអាមេរិកដែលមានសញ្ជាតិអាមេរិកកាំងបានចុះឈ្មោះបោះឆ្នោតហើយទៅបោះតាមពិតនឹងរដ្ឋគេមានតែជំរុញយើងគ្រប់គ្នាហ្នឹងអ្នកដែលមានសិទ្ធិបោះឆ្នោតហ្នឹងឲ្យទៅបោះដើម្បីបញ្ចេញមតិផ្ទាល់ខ្លួនយើងអាហ្នឹងហើយគេហៅថាលទ្ធិប្រជាធិបតេយ្យបើយើងមិនបញ្ចេញទេគេអត់ដឹងថាយើងមានបញ្ហាពិបាកត្រង់ណាទេដូច្នេះអត់មានប៉ះពាល់ទាំងអស់សូមបងប្អូនខ្មែរសង្គមខ្មែរតែបោះទៅហើយពីមុនមកខ្ញុំធ្លាប់សង្កេតឃើញថាបងប្អូនខ្មែរទៅបោះឲ្យខ្លួនឯងណាច្រើនដែរប៉ុន្តែចំពោះអ្នកដែលនៅញញើតញញើមិនហ៊ានចេញបោះហ្នឹងសូមប្រាប់ថាកុំខ្លាចអីសោះគេថាស្រុកនេះប្រទេសនេះច្បាប់របស់រដ្ឋសហរដ្ឋអាមេរិកនេះគេបកគលសិទ្ធិពេញលេញឲ្យយើងសម្រាប់ទៅបោះឆ្នោតគេចង់បានរបៀបហ្នឹងណាគេមិនមែនចង់ឲ្យយើងនៅផ្ទះសង្ងំដោយមានបោះឆ្នោតខ្លាចនោះទេសូមជម្រាបច្បាស់ចាភាគច្រើនអ្វីដែលនាងខ្ញុំបានសង្កេតនៅសង្គមខ្មែរគឺយើងបានមានការយល់ច្រឡំពាក្យមួយហៅថានយោបាយពេលដែលម្នាក់ឮពាក្យថាបោះឆ្នោតគេគិតពីរឿងនយោបាយពេលឮពាក្យនយោបាយគេគិតពីរឿងពុករលួយឬក៏ភាពពិបាកដែលគេបានឆ្លងកាត់នៅស្រុកខ្មែរដែលជួនកាលមានការសម្លាប់ឬក៏មានភាពហិង្សាទៅលើគេប៉ុន្តែនៅសហរដ្ឋអាមេរិកគឺផ្សេងពាក្យថានយោបាយវាមានពីរមួយគេហៅថា politics with a small p នយោបាយអក្សរតូចមានន័យថាច្បាប់បើសិនអ៊ំគិតទៅបើសិនអ៊ំទទួលលុយ SSI ដូចជាពិការជើងបើសិនសហរដ្ឋអាមេរិកនិយាយថាអូអ្នកពិការជើងកុំអោយបោះឆ្នោតគឺគេបំពានទៅលើសិទ្ធិអ៊ំម្ល៉េះហើយបើតាក់ទងនៅច្បាប់អ្នកតងនយោបាយសំបីថាជាអ្នកពិការឬក៏បានទទួលលុយពិការក៏មានសិទ្ធិដូចជាប្រជាជនដទៃដែរពាក្យថានយោបាយទៀតគឺថា Big P អាហ្នឹងគឺយើងបោះឆ្នោតរើសអ្នកតំណាងអាហ្នឹងផ្សេងនៅសហរដ្ឋអាមេរិកគេបាននិយាយទៀតថាយើងជាប្រជាជនដែលសរសេរអនាគតខ្លួនឯងដែលឲ្យសម្លេងបោះឆ្នោតទៅលើច្បាប់ណាថាវាល្អចំពោះអ៊ំឬក៏សង្គមឬក៏អ៊ំចង់ឲ្យគេរៀបចំច្បាប់ដើម្បីកាន់កាប់ជីវិតអ៊ំម្ល៉េះហើយនាងខ្ញុំថាវាសម្រាប់សំខាន់ណាស់ដែលប្រជាជនខ្មែរយើងចេះបោះឆ្នោតទទួលច្បាប់ដែលល្អសម្រាប់សង្គមយើង I also like to ask you and this is I have always want to meet somebody who really have a knowledge about that because as you know I am not only volunteers my times to do what I believe is right for our community the Cambodian community but I involved with a whole lot of a campaign for whether it's city council member, the mayors or state, all of that. But one thing that struck me the most is that
oftentimes I have come across our elder who would tell you that, well, I'm not going to vote at this level. I'm only vote for the presidency. So I really, really want to kind of look them in the eye and tell them and say, why is it important for them to get involved right here at your local government, Mr. Coleman? Well, we have a saying in English, all politics are local. And what that means is that whether it's the president or the governor, eventually it gets down to right here, right now in our community, and whether we're getting the things that we need or whether we're not. So why people should be involved, it's about not just exercising your right, but it's about making sure your community has what it needs, that your children have education, that your elders have resources in the community, so that it's not just the wealthy communities that get the parks. If you look at the parks in Long Beach, that's another story. Yeah. Why are they all on the east side, most of them? But that's the function of city government. So the Cambodian community has historically been deprived. If you look at the Anaheim corridor and the streets there, compare them to the east side, you see immediately streets are swept, things are happening over there. It's very different communities, even though they're only about 5 minutes apart. Yeah. So working now for as you do, and you and Laura does, to make your community better. You give your time, you give your effort, you sacrifice, but it's all to make the community healthier, better, stronger. And that's what I think is the most noble and important reason to do this work. លោក Charles Song បានសួរសំណួរទៅលោក BTP Mark Coleman ថាខ្លួនខ្ញុំបាទផ្ទាល់គឺលោក Charles Song ហ្នឹងគាត់ធ្លាប់បានចូលប្រឡូកយ៉ាងស្វិតស្វាញជាមួយពិភពអ្នកនយោបាយណាអ្នកដែលឈរឈ្មោះទៅជាអ្នកនយោបាយនៅទីក្រុង Long Beach បាទគ្រប់ឋានៈពីក្រោមទៅលើហើយក្នុងពេលជាមួយគ្នាដែរនោះក្រៅពីការដែលលោក Charles Song បានទទួលនៅការពិសោធន៍យល់ឃើញអំពីច្បាប់ទម្លាប់លក្ខណៈពិសេសនៃច្បាប់ក្នុងការបោះឆ្នោតនិងការចូលរួមសង្គមហ្នឹងផ្ទុយទៅវិញបងប្អូនសង្គមខ្មែរយើងដែលចាស់ទុំនោះតែគាត់មានចិត្តចង់ចូលរួមបោះឆ្នោតដែរគាត់បានឆ្លើយប្រាប់ខ្ញុំថាគាត់នឹងបោះឆ្នោតគាត់ចង់បោះឲ្យតែប្រធានាធិបតីសហរដ្ឋអាមេរិកតែមួយគត់ក្រៅពីនោះគាត់មិនខ្វល់ជាក្បាលទាំងអស់ហ្នឹងហើយតោះអញ្ចឹងទៅលោក Charles Song បានសួរទៅលោក Mark Coleman តើគំនិតយោបល់របស់លោកតាលោកយាយôngមានចាស់ទុំហ្នឹងតែគិតថាបោះឲ្យតែប្រមុខរដ្ឋអាមេរិកតែមួយគត់កៅហ្នឹងបាច់ខ្វល់ហ្នឹងតើវាមានផលវិបាកយ៉ាងម៉េចដែរចំពោះសង្គមខ្មែរយើងហើយលោក Metevi Mark Coleman ក៏បានឆ្លើយតបទៅវិញគេមានពាក្យស្លោកគេមួយនៅក្នុងសហរដ្ឋអាមេរិកស្ដីពីរឿងនយោបាយគេថា all politics are local មានន័យថានៅស្រុកអាមេរិកនេះជាស្រុកស្ដេចនយោបាយហើយនយោបាយឬគល់វាចេញមកពីខ្លួនយើងផ្ទាល់ពីអ្នកស្រុកនៅភូមិយើងមិត្តភ័ក្តិយើងនៅភូមិហ្នឹងវាគ្មានចេញពីឋានប្រច័ណ្ឌប្រពកណាពីលើចុះមកទេចុះពីយើងទៅក្រោមពីក្រោមឡើងទៅលើគេថា bottom up មិន top down approach ទេ bottom up បានន័យថាចេញពីក្រោមគឺ local ហើយបើចេញពី local ទេចេញពីសង្គមពីខ្លួនយើងផ្ទាល់ហើយទៅញាតិមិត្តបងប្អូនមិត្តភ័ក្តិយើងតើយើងត្រូវបញ្យល់ប្រាប់អ្នកអស់នោះយ៉ាងម៉េចតែគិតថាមិនខ្វល់ព្រោះច្បាប់សហរដ្ឋអាមេរិកហ្នឹងគេបែងចែកទៅតាមស្ថាប័នគេហៅថា jurisdiction ប្រមុខរដ្ឋអាមេរិកអាហ្នឹងវា federal សហព័ន្ធមាននៅខាងថ្នាក់លើបំផុតបន្តមកទៀតវាមានច្បាប់សម្រាប់កិច្ចការចាត់ចែងនៅក្នុងរដ្ឋគេថា state យើងនៅ California រដ្ឋ California តោះទៀតវាចុះមក Los Angeles ខ្ញុំអ្នកបកប្រែថែមបបោបន្តិចដើម្បីបងប្អូនស្រួលយល់ហើយចុះដល់ Long Beach
ពីក្រោមទៀតមកលាក់រហូតដល់ចៅសង្កាត់នៅក្នុងក្បែរភូមិយើងហើយការរស់នៅរបស់យើងវាមិនមែនថាចាំតែប្រមុខរដ្ឋទេបានប៉ះពាល់មកលើខ្លួនយើងវាប៉ះពាល់តាំងពីអាមេឃុំចៅសង្កាត់នេះឧទាហរណ៍មុខហាងយើងគេមកឲ្យចតឡានផងហើយគ្នាអ្នកលក់ដូរអត់មានកន្លែងចតឡានបានមិនលំដួលហ្នឹងហើយកន្លែងខ្លះប៉ូលីសរំលោភលើសិទ្ធិយើងអ្នកដែលជួយនិយាយហ្នឹងគឺចៅសង្កាត់មិនមែនប្រមុខរដ្ឋអាមេរិកមកនិយាយបានទេគេមិនស្ដាប់ទេច្បាប់វាមានលក្ខណៈអញ្ចឹងហើយបើយើងបោះឆ្នោតបោះប្រមុខរដ្ឋអាមេរិកទេដល់មានរឿងក្បែរភូមិយើងបោកសម្រាប់គេឲ្យតិកិតរំលោភមិនទៅរឿងឲ្យតិកិតយើងទៅប្រាប់ប្រធានាធិបតី Donald Trump ឬណាណាគេមិនជួយក្បែរទេព្រោះគេជួយមិនកើតច្បាប់វាអញ្ចឹងដូច្នេះយើងត្រូវបោះទាំងអស់បើថា all politics are local បានតែថាយើងម្នាក់នឹងមានសិទ្ធិបោះចាប់តាំងពីចៅសង្កាត់តំណាងរាជសម្រាប់សាលារៀនរហូតទៅដល់county board supervisor រហូតដល់ state senator US senator congressman រហូតដល់ president United States យើងម្នាក់ហ្នឹង local all politics are local ហើយបើបងប្អូនគិតថាបើក្រៅពីមុខរដ្ឋរដូវបោះឆ្នោតមុខរដ្ឋវាមាន2មានតែមួយទេគឺថា4ឆ្នាំម្ដងតែដូចបោះខែ11នេះថ្ងៃ6វិច្ឆិកាដែលយើងនឹងនិយាយនេះអាហ្នឹងមិនមែនបោះទៅមុខរដ្ឋគេហៅថា midterm election 2ឆ្នាំម្ដង2ឆ្នាំគេមានបោះមុខរដ្ឋដែរបើយើងថាបើមិនបាច់បោះមុខរដ្ឋទេមិនបាច់ខ្វល់ទៅបោះទេតោះអញ្ចឹងទៅអា measure DDD ដែលយើងខំផ្សេងឡើងស្ងួតកំពង់កនេះគ្មានប្រយោជន៍ទាំងអស់បានទេថាបងប្អូនខ្លួនឯងខ្មែរហ្នឹងគេមិនផ្លាញខ្លួនឯងគ្មានណាបំផ្លាញយើងទេចា៎ប្រដៅទៅបោះឆ្នោតយើងបោះចាំចោលបោះលោកត្រឹមម្ដងទៀតឬបោះអ្នកណាបោះឲ្យមុខរដ្ឋម្ដងទៀត Democrat Republican តដល់ឆ្នាំ2020អារឿង DDD នេះលាយខ្សោយដូចអំបិលទៅទឹកអញ្ចឹងចានេះគឺមានសម្រាប់សំខាន់ច្រើនណាស់ពេលដែលមេធាវីគាត់បាននិយាយថា all politics are local មានន័យថាឲ្យថានយោបាយគឺវាមកប៉ះទង្គិចមកដល់ផ្ទះអ៊ំហ្មងសំបីតែអ៊ំបោះឆ្នោតឲ្យ president វាតាក់ទងទៅដល់កូនចៅអ៊ំទៅដល់អ៊ំទៅដល់ផ្ទះអ៊ំសំបីតែអ៊ំមិនបោះឆ្នោតឲ្យអ្វីដែលតាក់ទងដូចជានៅមុខផ្ទះអ៊ំគេហៅ city level ក៏វាតាក់ទងអ៊ំបើសិនកូនចៅរបស់អ៊ំហើយនឹងអ៊ំបោះឆ្នោតតាមពីលើរហូតដល់ក្រោមគឺវាមកដល់នៅមុខផ្ទះអ៊ំដដែលម្ល៉េះហើយនយោបាយយើងមិនអាចគេចបានទេបើសិនយើងថាយើងគ្រាន់តែបោះឆ្នោតឲ្យ president តើមានអ្នកណាបោះឆ្នោតទទួលច្បាប់ដើម្បីមើលឪពុកម្ដាយដែលចាស់ហៅថា Medicare Medical តើអ្នកណាមកគ្រប់គ្រងរៀបចំច្បាប់ដើម្បីដាក់ឲ្យអ៊ំធ្វើតាមនៅមុខផ្ទះអ៊ំម្ល៉េះហើយបើសិនយើងគិតតែពីខាងលើតែមិនគិតតែខាងក្រោមគឺយើងបាក់ហើយសង្គមយើងមិនអាចទ្រាំទ្របានម្ល៉េះហើយមានន័យថាបើសិនអ៊ំហ៊ានបោះឆ្នោតរហូតទៅដល់ president យើងគួរតែបោះឆ្នោតរហូតទៅដល់ក្រោមមកដល់មុខផ្ទះយើងហ្មងម្ល៉េះហើយ measure DDD គឺវាតាក់ទងនឹងអ៊ំដែរគេបាននិយាយថានយោបាយសំបីតែអ៊ំកិច្ចវាសំបីតែអ៊ំមិនយកមុខមើលវាក៏រាប់អ៊ំវាក៏ប៉ះទង្គិចទៅដល់អ៊ំកូនចៅអ៊ំឪពុកម្ដាយអ៊ំម្ល៉េះហើយយើងត្រូវធ្វើយ៉ាងម៉េចក្រោកឈរឡើងយកជីវិតយើងមកកាន់នឹងខ្លួនឯងបោះឆ្នោតឲ្យគ្រប់ឋានៈពុកម៉ែមានមីងបងប្អូនជាទីគោរពរាប់អានយើងដឹងហើយយើងបានឆ្លងកាត់ពីមួយដំណាក់ទៅមួយដំណាក់នៅឯប្រទេសជាតិរបស់យើងនៅក្នុងការរស់នៅក្រោមការគៀបសង្កត់ម្ល៉េះហើយការភ័យខ្លាចរបស់យើងគឺតែងតែមានបាទការភ័យខ្លាចរបស់យើងតែងតែមានយើងតែងតែមានការបារម្ភជានិច្ចកាលអំពីតើអ្វីដែលយើងធ្វើតើអាចប៉ះពាល់ទៅដល់អ្វីទេឪពុកខ្ញុំតែងតែប្រាប់ខ្ញុំមុនពេលដែលគាត់ស្លាប់ហ្នឹងហើយគាត់បាននិយាយថាកូនកុំខ្វល់ឲ្យសោះពីរឿងនយោបាយគឺកូនត្រូវតែខ្វល់ពីរឿងបាយធ្វើម៉េចឲ្យមានកូនចៅបានញ៉ាំទៅខ្ញុំអត់យល់ទាល់តែសោះអត់យល់នោះវាយូរឆ្នាំណាស់មកហើយក៏ប៉ុន្តែរហូតមកដល់បានខ្ញុំដឹងខ្ញុំយល់អញ្ចឹងហើយបានខ្ញុំដឹងថាបានជាអ្វីដែលគាត់និយាយហ្នឹងគឺថាវាពាក់ព័ន្ធច្រើនណាស់ដូច្នេះយើងមិនបាច់ទៅមើលអីណាវែងឆ្ងាយទេបងប្អូនជាទីគោរពរាប់អានយើងមើលដូចណែលោកមេធាវីគាត់បានប្រៀបធៀបអញ្ចឹងយើងមើលតែពីទីក្រុងខ្មែរហើយនឹងសង្កាត់ភូមិភាគខាងកើតរបស់យើងគ្រាន់តែផ្លូវគ្រាន់តែអគារគ្រាន់តែដើមឈើគ្រាន់តែសួនអត់ចានតើវាខុសគ្នារបៀបណាដោយសារអីគឺដោយសារតែការបោះឆ្នោតរបស់យើងដោយសារតែការភ័យខ្លាចរបស់យើងដែលម្នាក់មិនហ៊ានដូច្នេះពីឥឡូវទៅសូមពុកម៉ែមីងបងប្អូនទាំងអស់គ្នា
មានសេចក្តីក្លាហានរួបរួមគ្នាដើម្បីបង្កើនធនធានទៅតាមរយៈសម្លេងនៃការបោះឆ្នោតរបស់យើង So we are going to go to break. When we come back, we are going to ask Mr. Coleman, our attorney, who endorsed the DDD, and we're going to ask him why should we all support the DDD and vote for that. Don't go anywhere. Ladies and gentlemen, welcome back. Before we go to the break, we are asking lots of questions, and we are about to get to the segment where we get to the point. Who endorsed the DDD, and why should we all support the DDD? Now, before we're going to go into that, our audience has some questions to ask Mr. Coleman. So let's start from បងដែលអង្គុយនៅខាងក្រោយបាទមុនពេលដែលយើងបាន level ត្រឡប់មកវិញនេះគឺយើងបានសួរនាំច្រើនណាស់ក៏ប៉ុន្តែឥឡូវនេះមុននឹងយើងបន្តនៅកម្មវិធីរបស់យើងខ្ញុំសូមបង្វែរអារម្មណ៍លោកស្រីនាងកញ្ញាទៅតាមរយៈសំណួរនេះប្រកាសជាសំខាន់ចំពោះបងប្អូនដែលនៅតាមលំនៅឋានដូច្នេះសូមបាទទន្ទឹងរង់ចាំនឹងទស្សនាបាទសូមជឿជំរាបសួរបងប្អូននៅក្នុងទីក្រុងឡុងបិចឬមួយក៏តំបន់ផ្សេងទៀតចាខ្ញុំសូមសួរសំណួរទៅប្រតិចារទាំងពីរនិងលោកឆាល់សុងពីចំនួនមកបងប្អូនជាច្រើនដែលបានសួរថាពេលដែលទៅបោះឆ្នោតនោះឥឡូវនេះពួកគាត់អត់ទាន់បានចុះឈ្មោះទេតែបើសិនជាក្នុងពេលឥឡូវនេះទៅដល់ថ្ងៃទី6តើគាត់អាចចុះឈ្មោះបោះឆ្នោតទាន់ពេលវេលាឬអត់ចាអីស្រីបុតយល់ចាអរគុណMy question to Mr. Mark Coleman or Dr. Alex Norman, if someone haven't registered to vote yet, is it enough time for them from now on until November 6th? Can they register to vote and go to vote? Mr. Coleman. Okay, well, during the break, Ms. Som informed me that they've already researched this and that she says she has the answer. Let her answer. Okay. Yes. ជំរាបសួរអ្នកទាំងអស់គ្នានាងខ្ញុំបានទទួលព័ត៌មានពីចៅសង្កាត់ Al Austin ហើយគាត់បាននិយាយថាច្បាប់គេបានផ្លាស់ប្ដូរក្រោយហើយថាបើសិនយើងចង់បោះឆ្នោតយើងមានពេលវេលារហូតដល់ថ្ងៃបោះឆ្នោតដែលយើងអាចចុះឈ្មោះហើយបោះឆ្នោតហ្មងហើយភាពថាចុះឈ្មោះបោះឆ្នោតហ្នឹងយើងមានសិទ្ធិថាតើយើងចង់ទៅកន្លែងដែលគេបញ្ជូនយើងទៅដើម្បីបោះឆ្នោតឬក៏គេផ្ញើកណ្ដាស់សម្បត្តិមកឲ្យយើងគូសឲ្យបោះឆ្នោតនៅផ្ទះហើយផ្ញើទៅឲ្យគេវិញម្ល៉េះហើយបើសិនយើងមានប្រជាជនចាស់ដែលគាត់ពិការដែលមិនអាចចេញទៅខាងក្រៅបានអាចឲ្យគេផ្ញើមកដល់ផ្ទះបោះឆ្នោតហើយផ្ញើទៅគេវិញសំណួរនេះល្អណាស់សូមអរគុណអ្នកមីងខ្ញុំក៏ចង់បន្ថែមដើម្បីជម្រាបជូនទៅដល់ពុកម៉ែមីបងប្អូនដែលកំពុងតែទស្សនាតាមដានទៅតាមរយៈកញ្ចក់ទូរទស្សន៍ខ្មែរ TV ចង់ជម្រាបថាដោយសារតែការកែប្រែច្បាប់ថ្មីគឺបងប្អូនអាចនៅមានពេលវេលាបាទអាចនៅមានពេលវេលាចុះឈ្មោះក៏ប៉ុន្តែបើសិនណាបងប្អូននៅមានចម្ងល់បាទសូមទំនាក់ទំនងទៅតាមរយៈអ្នកស្រីឡរ៉ាសោមដែលមានទូរស័ព្ទនៅតាមលើកញ្ចក់ទូរទស្សន៍នេះស្រាប់បាទឬក៏នៅតាមមជ្ឈមណ្ឌល Messenger ផ្ទាល់តែម្ដងបាទដូច្នេះខ្ញុំក៏បងខាងក្រោយគាត់ក៏មានសំណួរមួយដែរដើម្បីនឹងសួរទៅដល់លោក Mark Coleman ក៏ប៉ុន្តែខ្ញុំសូមឲ្យបងមេត្តាជួយឲ្យបងប្រាប់ឈ្មោះបងហើយនឹងសួរសំណួរបាទសូមជឿចាខ្ញុំជម្រាបសួរបងប្អូនប្រុសស្រីដែលអញ្ជើញមកទស្សនានៅកម្មវិធីយើងនេះខ្ញុំគ្រាន់តែចង់បញ្ជាក់ថាខ្ញុំសាឡែនម៉មចានៅខាង CIA ចាខ្ញុំមានសំណួរមួយដូចជាមិនចំជាសំណួរទេគ្រាន់តែបញ្ជាក់ថាដែលមិញហ្នឹងលោកឆាសុនគាត់និយាយថាខ្មែរយើងអត់សូវចង់បោះឆ្នោតតែប្រធានាធិបតីការពិតទៅគឺថាខ្ញុំចាប់អារម្មណ៍ថាដែលខ្ញុំធ្លាប់ធ្វើកិច្ចការក្នុងការបោះឆ្នោតនឹងដែរពេលដែលខ្ញុំហៅអញ្ជើញគេទៅបោះឆ្នោតគេអត់ចេះអត់ស្គាល់ចាអត់ស្គាល់ណែអស់លោកក្នុងកិច្ចការរបស់រដ្ឋយើងហ្នឹងអញ្ចឹងទៅគាត់
តាមានអាយុ60ឡើងលើទៅដល់78ទៅគាត់អត់ដឹងច្បាស់លាស់ចឹងហើយបានជាការពិបាកដល់គាត់តែយើងអាចមានវិធីណាដែលអាចជួយសម្រួលដល់បញ្យលគាត់ឲ្យយល់ពីអស់លោកនឹងពីទួនាទីអស់លោកនឹងឲ្យបានច្បាស់លាស់បន្តិចទេចាសូមអរគុណចាជម្រាបលា សូមអរគុណអ្នកមេងនេះគឺជាសំណួរល្អមែនតើ translation she has the question that is by working with a lot of the elders many of the issues or problems barriers came for the elders in a sense that they want to vote for state level they want to vote for local for example at the state level the elders don't have access to learn about these candidates and how can they be informed so that they can be more involved at the state level and local level this question is to both Dr. Alex Norman and Attorney Mark Coleman. Well, I think that everyone is sort of in the same boat about trying to learn about the different offices. And I, for example, don't know much about the state superintendent of schools, but that's an office that I'm supposed to vote for. Right. So we get voter guides in the mail. And I don't know if they're translated into Khmer, but one thing that we might do in the future is make sure that the translations are in Khmer so that anybody from the Khmer community, the elders, could read the descriptions. Right. The other thing that we did last year, which led to Equity for Cambodians, was we had a class called Civics, Organizing, and Government, where we talked about the government structure and all the people that work in it and how it functions. And that gave people, good understanding of how the system works and who they should vote for and how to vote for them without going into names of individuals, but just so they understand the structure because, as Dr. Norman has said, it can be very confusing. You have the federal structure, you have the state structure, you have the county structure, you have the local structure, and even those structures have subparts. So how do you learn about them is something that we need to keep working on. And if anybody has any ideas, that would be very helpful. Well, we're probably going to start the class again. No, it's a good idea. លោកមេ TV បាននិយាយថាប្រជាជនទាំងអស់នៅសហរដ្ឋអាមេរិកគឺជិះទូកតែមួយទេគឺថាពេលដែលយើងត្រូវរៀនសូត្រហើយនឹងសាវជ្រាវមិនថាឡើយប្រជាជនខ្មែរឬក៏ប្រជាជនជនជាតិគេក៏គេត្រូវរៀនសូត្រសាវជ្រាវដែរម្ល៉េះហើយមុននឹងបោះឆ្នោតមួយឆ្នាំឬក៏ម្ដងសហរដ្ឋអាមេរិកគេបានផ្ញើសៀវភៅមួយទៅឲ្យប្រជាជនទាំងអស់ដែលបានចុះឈ្មោះបោះឆ្នោតដើម្បីរៀនសូត្រពីរឿងច្បាប់នីមួយឬក៏អ្នកតំណាងនីមួយបញ្ហាមួយទៀតនោះសម្រាប់ប្រជាជនខ្មែរគឺយើងចង់សួរថាតើសៀវភៅដែលប្រជាជនឬក៏អ្នកដែលមានសញ្ជាតិសហរដ្ឋអាមេរិកទទួលរាល់ឆ្នាំឬក៏មុននឹងបោះឆ្នោតនឹងតើគេសរសេរជាភាសាខ្មែរឬក៏អត់បើសិនអត់គឺវាមានសម្រាប់សំខាន់សម្រាប់ប្រជាជនខ្មែរដោយសារនេះគឺបញ្ហាធំមហាធំសម្រាប់សំខាន់មួយទៀតគឺយើងបានសង្កេតថាវាពិបាកណាស់មិនថាឡើយចំពោះអមឬក៏ជនជាតិអ្នកដទៃម្ល៉េះហើយមជ្ឈមណ្ឌលនៃ Center បានរៀបចំថ្នាក់មួយហៅថា Civil ការរៀបចំសង្គមហើយនឹងរដ្ឋាភិបាលដើម្បីរៀនសូត្រពីរឿងឋានៈមិនថាឡើយគេហៅថា Federal មកសហរដ្ឋអាមេរិកឬក៏ California ឬក៏ LA County ឬក៏ Long Beach ថ្នាក់នេះវាមានសម្រាប់សំខាន់ដែលថាឲ្យប្រជាជនទទួលព័ត៌មានហើយនឹងបញ្ញាហើយយកទៅមើលខ្លួនឯងថាសម្រាប់សង្គមរបស់អ៊ំនៅមុខផ្ទះអ៊ំសម្រាប់គ្រួសារអ៊ំតើច្បាប់មួយណាល្អហើយថាអ្នកតំណាងមួយណាគឺជាអ្នកល្អម្ល៉េះហើយបើសិនមានប្រជាជនមានការយោបល់អីដើម្បីជួយប្រជាជនខ្មែរដោយដែលអ្នកស្រីគាត់បានសួរនេះគឺល្អបំផុត And one other thing, our nonprofit organizations are also a part of our service system. And many of our nonprofit organizations do have classes in civic engagement. And maybe we can request that some of those organizations that are providing citizenship courses or civic engagement can offer voter education so that the voter education becomes a part of the local
services given by the organizations, much in the same way that the May Center provided the class on government. Wonderful. Who said I would? បន្ថែមពីលើចម្លើយដែលអ្នកស្រី Laura សោមហ្នឹងបានបញ្យល់ក្បោះក្បាយមិញខ្ញុំសូមបន្ថែមមួយចំណុចពីរចំណុចទៀតគឺថាក្រៅពីយើងខំប្រឹងស្រាវជ្រាវនៅក្នុងអាសភៅបោះឆ្នោតដែលគេបញ្យល់យើងមុនពេលបោះឆ្នោតហ្នឹងអំពីច្បាប់នីមួយៗបេក្ខជននីមួយៗហ្នឹងគឺថាយើងអាចមានលទ្ធភាពទៅតាក់ទងនៅសមាគមដែលមិនយកកម្រៃដែលគេហៅថា non profit organization នៅក្នុងទីក្រុងដែលយើងរស់នៅហ្នឹងព្រោះមានសមាគមច្រើនសមាគមនោះគេអាចបើកបង្រៀនគេហៅថា civic engagement ហើយរៀនសិក្សាស្រាវជ្រាវអំពីច្បាប់ទម្លាប់របៀបរបបរស់នៅក្នុងទីក្រុងដែលយើងកំពុងរស់នៅអាហ្នឹងជួយយើងដឹងពីលក្ខណៈសម្បត្តិនិងរចនាសម្ព័ន្ធផ្សេងៗនៃច្បាប់សម្រាប់នៅតាមភូមិយើងនៅរស់នៅហ្នឹងហើយក្រៅពីហ្នឹងគឺថាក្រៅពីសមាគមហ្នឹងយើងអាចសុំបន្ថែមគេថែមទៀតឲ្យសមាគមហ្នឹងគេបើកថ្នាក់បង្រៀនមួយទៀតដែលគេហៅថាបង្រៀនសម្រាប់ទៅប្រឡងយកសញ្ជាតិអាមេរិកព្រោះយើងមិនអាចបោះឆ្នោតបានបើយើងមិនអាចមានសញ្ជាតិអាមេរិកគេចុះឈ្មោះហើយដើម្បីទៅរៀននឹងបានតលតែមានថ្នាក់បង្រៀនដែលគេហៅ US citizenship class មួយ course បង្រៀនយើងថាសិទ្ធិយើងប៉ុណ្ណាបោះរបៀបម៉េចហើយយ៉ាងម៉េចហើយថ្នាក់ហ្នឹងប្រសិនបើយើងភាគច្រើនអាចជាសង្គមនោះស្នើសុំទៅសមាគមគេអាចស្នើទៅរដ្ឋនោះអាចបានថវិកាខ្លះឬមួយក៏បច្ចេកទេសផ្សេងៗដែលគេនឹងផ្ដល់ឲ្យព្រោះរដ្ឋគេចង់តែជួយឲ្យយើងបានចេះបានដឹងអំពីចំណេះស្ដីអំពី civic engagement គឺថាច្បាប់ទម្លាប់នៅផ្ទៃក្នុងទីក្រុងហ្នឹងអ្វីដែលនាងខ្ញុំបានភ្លេចប្រាប់ទៅប្រជាជនគឺថាថ្នាក់ដែលរៀនពីរឿងអស់នេះដែលអ្នកស្រីក៏បានសួរមិញគឺនឹងចាប់ផ្ដើមសារថ្មីដោយបរៀនពី May TV Mark Coleman ហើយនឹង Dr. Alex Norman ហើយនឹងនាងខ្ញុំនៅមជ្ឈមណ្ឌល May Center សូមអ្នកទាំងអស់គ្នាតាក់ទងនាងខ្ញុំឬក៏សហគមន៍ May Center ដើម្បីចុះឈ្មោះថ្នាក់នឹងគឺនឹងបិទខែមកដណ្ដប់ចប់ខែមកដណ្ដប់គឺថ្នាក់ត្រូវបិទហើយម្ល៉េះហើយថ្នាក់នេះគឺបរៀនជាភាសាអង់គ្លេសហើយជាភាសាខ្មែរហើយជាពិសេសសម្រាប់អ៊ំមិនថាឡើយចាស់ឬក៏ក្មេងពីព្រោះសម្លេងអ៊ំមានតម្លៃដូចគ្នាទាំងអស់ខ្ញុំក៏សូមបន្ថែមបន្តិចដែរហើយក៏សូមគ្រាន់តែថាជាការកែតម្រូវបន្តិចអំពីសមាគមនានាដែលអាចផ្ដល់នៅសាលាទាំងនេះបើតាមចំណេះដឹងរបស់ខ្ញុំសមាគមទាំងអស់ដូចជាសមាគមធំដែលនៅក្នុងនោះរួមមានសមាគមខ្មែរនៅទ្វីបអាមេរិកក៏ដូចជាសហគមន៍ខ្មែរ UCC សមាគមដទៃទៀតនោះគឺថាគេមានលទ្ធភាពត្រឹមតែបង្ហាត់ឬក៏ជួយជំនួយការនៅក្នុងផ្នែកការសុំចូលសញ្ជាតិបាទសុំចូលសញ្ជាតិរីឯការពាក់ព័ន្ធទៅនឹង civic engagement តំណែងតំណងខាងផ្នែកខាងតាក់ទងសិក្សាអំពីរឿងរដ្ឋាភិបាលស្អីហ្នឹងគឺដូចខ្ញុំមិនទាន់បានឃើញថាគេមានឡើយទេដូច្នេះជាការមួយល្អដែលយើងបានយកចំណុចនេះមកពីគ្រោះគ្នាមកពិភាក្សាហ្នឹងគឺថាពីព្រោះថាដើម្បីចង់ពំនាំចំណេះដឹងមកដល់បងប្អូនរបស់យើងហ្នឹងឲ្យពួកគាត់បានចេះដឹងដូច្នេះមានតែមជ្ឈមណ្ឌលមេសពថ្ងៃទេដែលអាចផ្ដល់នៅគេហៅថា civic engagement ជូនទៅដល់បងប្អូនបានស្អីដែលពាក់ព័ន្ធទៅរឿងផ្លូវច្បាប់ពីរឿងផ្លូវច្បាប់ដូច្នេះសាលាកំណត់ប្រហែលជានឹងបិទមិនអញ្ចឹងបិទនៅខែមកដណ្ដប់បាននៅខែមកដណ្ដប់ខាងមុខនេះដូច្នេះប្រសិនណាបើពុកម៉ែមេមីងបងប្អូនមានបំណងបាទតាមយោបល់របស់ខ្ញុំគួរតែឆ្លៀតឱកាសដើម្បីទៅចុះឈ្មោះឲ្យបានរួចរាល់ដើម្បីយកឱកាសនេះសិក្សាឲ្យមានចំណេះដឹងថាតើការពាក់ព័ន្ធទៅនឹងក្នុងផ្នែកការសហគមន៍ឬក៏ផ្នែកអ្វីដែលពាក់ព័ន្ធទៅនឹងចំណេះដឹងដែលសង្គមនឹងវាយ៉ាងម៉េចហ្នឹងគឺថាមានតែមជ្ឈមណ្ឌលមេនោះទេដែលអាចនេះក្រៅពីមជ្ឈមណ្ឌលមេហ្នឹងគឺថាអាចផ្ដល់ទៅតាមលក្ខណៈអ្វីដែលគេមាននៅក្នុង program នៅក្នុងកម្មវិធីរបស់គេបាទនៅក្នុងកម្មវិធីរបស់គេទេដូច្នេះបងមានសំណួរអីទៀតទេបាទបងខាងក្រោយគាត់មានសំណួរមួយទៀតបងរីតាសូមអញ្ជើញបាទជំរាបសួរ
បងប្អូនទស្សនិកជនតាំងកញ្ចក់ទូរទស្សន៍នេះម្ដងទៀតខ្ញុំឈ្មោះរីតាស៊ីសវ័តខ្ញុំបានស្ដាប់ពិភាក្សាអស់លោកនិងព្រឹទ្ធាចារ្យទាំងអស់គ្នានឹងគឺពីរោះណាស់ទី1ខ្ញុំបានរៀនសូត្រច្រើនហើយខ្ញុំមានមោទនភាពជាខ្មែរហើយបានឃើញបងប្អូនទាំងអស់គ្នានឹងខំតស៊ូដើម្បីឲ្យខ្មែរនៅក្នុងទីក្រុងលង្បិចនេះជាជំហានទី1ដែលខ្ញុំឃើញខ្មែរយើងតាំងតែពីយើងបានជន់ទឹកដីអាមេរិកនេះជានគរទី3របស់យើងដូច្នេះខ្ញុំមានសំណួរមួយពីព្រោះខ្ញុំស្រឡាញ់ measure DDD នេះក៏ប៉ុន្តែខ្ញុំមិននៅស៊ីទីឡុងបិចទេតែខ្ញុំអាចមានសិទ្ធិបោះឆ្នោតដើម្បីជួយខ្មែរក្នុង measure DDD នឹងឲ្យបានសម្រេចទេចា So let's go to the break. Yes. And when we come back, we're going to allow you to translate, and he's going to answer that. Perfect. Don't go anywhere. Thank you. អរគុណ ពុកម៉ែមេមីងបងប្អូនជាទីគោរពរាប់អានយើងខ្ញុំសូមស្វាគមន៍ពុកម៉ែមេមីងបងប្អូនម្ដងទៀតមកតាមរយៈកញ្ចក់ទូរទស្សន៍ខ្មែរ TV មុនពេលដែលយើងបានទៅសម្រាប់បងរីតាគាត់បានមានសំណួរមួយសំណួរនោះបើស្នាបើយើងមិនផ្ដោតអារម្មណ៍ទេប្រហែលជាមិនមានសារៈអីសំខាន់ប្រហែលទេក៏ប៉ុន្តែបើយើងយល់ពីអត្ថន័យគឺថាមានសារៈសំខាន់ជាទីបំផុតគាត់បានសួរទៅដល់ណែលោកមេធាវីថាប្រសិនបើគាត់រស់នៅបាទក្រៅតំបន់ទីក្រុងឡុងប៊ីចតើគាត់អាចមានសិទ្ធិបោះឆ្នោតឲ្យ DDD ឬក៏មានសិទ្ធិបោះឆ្នោតឲ្យវិធានការទាំងអស់នេះបានទេ The question is that if I live outside the city of Long Beach am I eligible or should I say allowed to vote for all of these measures please Yes, the answer is no. Okay. If you live outside the city of Long Beach, you cannot vote. You cannot be registered to vote. You cannot vote for any of the city measures. But having said that, people can do a lot of other things, and a lot of other things need to be done besides the voting. Voter education, spreading information, going house to house, getting the word out about what the proposition is for in the community, mostly in Khmer, because that's the group we want to make sure we meet. So, although they can't actually vote, they can do everything else but vote. That's right. សំណួរដែលថាចំពោះអ្នកដែលរស់នៅក្រៅទីក្រុងឡុងប៊ីចតើអាចបោះឆ្នោតទៅលើគម្រោងច្បាប់នីមួយៗសម្រាប់ទីក្រុងឡុងប៊ីចបានទេក្នុងពេលបោះឆ្នោតនេះលោកមេធាវី Mark Coleman គាត់បានមានប្រសាសន៍ថាมันបានជាដាច់ខាតព្រោះច្បាប់គេមិនអនុញ្ញាតឲ្យអ្នកនៅក្រៅទីក្រុងឡុងប៊ីចបោះឲ្យច្បាប់វិធានការនៅក្រុងឡុងប៊ីចទេប៉ុន្តែអ្នកដែលនៅក្រៅទីក្រុងឡុងប៊ីចនឹងមានសិទ្ធិពេញលេញនឹងចូលមកជួយបញ្យលណែនាំប្រជាពលរដ្ឋរបស់ខ្មែរយើងប្រាប់ខ្មែរគ្នាយើងទៅថាឲ្យបោះលើគម្រោងច្បាប់មួយណាបោះឲ្យបេក្ខជនមួយណាដែលថាមានប្រយោជន៍សម្រាប់សង្គមខ្មែរយើងគឺថាអាចបញ្យលប្រាប់គ្នាដែលគ្នាមិនសូវមានចំណេះវិជ្ជាពេញលេញក្នុងការយល់រឿងច្បាប់ទម្លាប់នៃការបោះឆ្នោតហ្នឹងយើងអាចបញ្យលបានអាហ្នឹងអាចជួយបានអត់មានខុសច្បាប់អីទេបាទ So I think it is important when you brought that up because in the campaign at least 3 things that we can do to help. One of which is, of course, money that we can contribute to the campaign. Secondly is to educate the people on how to and all of that. Third and lastly is that volunteer because in the campaign they need the people who knocks on doors, need the people to share this the lawn signs and all of that stuff. So it's important. លោកពុកម៉ែមេមីបងប្អូនជាទីគោរពរាប់អានថ្ងៃនេះយើងបានសិក្សាមិនត្រឹមតែពីលក្ខណៈសម្បត្តិនៃការអ្វីទៅដែលហៅថាសារៈសំខាន់នៃវិធានការ DDD ក៏ដូចជាវិធានការ3ទៀត AAA BBB ហើយនិង CCC ក៏ប៉ុន្តែយើងបានសិក្សាច្រើនណាស់អំពីការត្រៀមលក្ខណៈនៅក្នុងការបោះឆ្នោតយ៉ាងណាមិញនៅក្នុងការបោះឆ្នោតបើសិនណាបងប្អូនគ្មានលទ្ធភាពដែលបោះឆ្នោតបាននោះទេគឺយើងអាចជួយបាទយើងអាចជួយមានផ្លូវច្រើនណាស់ដែលយើងអាចជួយបានទីមួយហ្នឹងគេថាយើងអាចណែនាំបំភ្លឺ
បំភ្លឺឬក៏ជួយសិក្សាណែកំណែឬក៏ថាចែកចម្លែកទៅដល់បងប្អូនយើងអំពីស្អីដែលហៅថាសារៈសំខាន់នៃវិធានការឬក៏ការបោះឆ្នោតនីមួយៗឬក៏មកជាអ្នកស្ម័គ្រចិត្តបាទជាអ្នកស្ម័គ្រចិត្តដូចយើងមកថ្ងៃហ្នឹងចិត្តយើងមកថ្ងៃហ្នឹងគឺថាពេញលក្ខណៈតែម្ដងគឺយើងស្ម័គ្រចិត្តរួមចូលប្រឡូកដោយយល់ឃើញថាវិធានការនេះគឺមានសារៈសំខាន់សម្រាប់បងប្អូនយើង so now I like if I may Mr. Coleman DDD is very important for the Cambodians so I like the audience to know who's endorsed DDD at this point that you know of Well, the major proponent of DDD has been the mayor. So Mayor Robert Garcia is certainly the first endorser and the strongest advocate. And he's raised quite a bit of money, over $200,000, to support the effort to pass DDD. But also council members, and I think I have this right, Lena Gonzalez, Janine Pierce, Daryl Supernaw, Dee Andrews, Roberto Uranga, Rex Richardson, and Al Austin. Wow. Have all, so that's 7 out of the 9, have endorsed. Additionally, Congressman Lowenthal has endorsed. And what's really interesting, and this hardly ever happens, both the Los Angeles County Democratic Party and the Los Angeles County Republican Party have endorsed DDD. Wow. Yes. And additionally, the Long Beach Business Journal, which is pro-business, endorsed DDD. Okay. So today, the Los Angeles Times endorsed Proposition DDD. Bravo. Yes. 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 And it specifically gave credit to the Cambodian community because it was the Cambodian community who really launched their own measure to try to correct the wrong that had been done to them in 2010. And we're still going to do that. Even if this measure passes, we still are going to go to the council and ask them to correct the wrong that was done to them. But we knew a lot about redistricting. So initially, I think this is important history, the mayor's proposal was not good. And we all came, the first meeting, public meeting, we all stood up to the mayor and said, Mr. Mayor, this is not a good proposal. And to his credit, he said, well, help us make it better. And they were sincere, and that's how we ended up with something that we spent a lot of time writing and that we think will at least level the playing field for the Cambodian community, along with all the other communities in Long Beach. That's right, what? Sorry. Don't worry, I try my best. It's okay. We'll fill it in. លោក Charles បានសួរសំណួរថាគម្រោងច្បាប់ដែលហៅថា measure DDD 3 ដងតើមានអ្នកមុខអ្នកការណាខ្លះនឹងគេចេញមុខគ្រប់គ្រងគម្រោងច្បាប់ហ្នឹងហើយលោកមេធាវី Mark Coleman គាត់បានឆ្លើយថាមានច្រើនណាស់ទី1គឺលោកអភិបាលក្រុង Long Beach លោក Dr. Robert Garcia ណាគាត់គ្រប់គ្រងពេញទំហឹងមិនត្រឹមតែគ្រប់គ្រងតែសម្ដីទេគាត់ចេញលុយអស់$200,000 US dollar ដើម្បីបោះពុម្ពកណ្ដាស់ផ្សាយនិងផ្សព្វផ្សាយឲ្យគេបានយល់គ្រប់គ្នាគេថា$200,000 ឬ1/5នៃ$1 លានហ្នឹងលុយនឹងគាត់យកពីទីក្រុងល្បិចមកជួយផ្សព្វផ្សាយហ្នឹងនេះជាលុយដែលគាត់រៃពីប្រជាលុយហ្នឹងគឺគាត់រៃពីសង្គមប្រជាពលរដ្ឋនៅទីក្រុង Long Beach ដែលគេមានសមានចិត្តហ្នឹងឲ្យគេយល់ឲ្យគេអាណិតយើងហ្នឹងចេញរឿងហ្នឹងមកទី2លោកអភិបាលក្រុង Dr. Robert Garcia ហ្នឹងពេលដែលគាត់ចេញមកជួយគាំទ្រហ្នឹងហើយគាត់ក៏សរសេរគម្រោងច្បាប់ហ្នឹងដើម្បីដាក់ស្នើឲ្យសាធារណជនគេជួយពិនិត្យមើលគាត់ណាសរសេរភ្លាមបន្តស្គួតទឹកខ្មៅផងខ្មែរយើងនេះតាមដានស្អិតតតដូចអពុក៏លេចឃើញថាលោកនឹងមានយោបល់ល្អប៉ុន្តែគាត់មិនដឹងជំងឺយើងបាទដល់បេះដូងនេះនៅខ្វះចន្លោះខ្លះដែលវានៅប្រហោងមិនមានគ្រប់លក្ខណៈដូច្នេះយើងក៏បានស្ទុះទៅភ្លាមទៅប្រាប់គាត់ថា
លោកអភិបាលក្រុង Bob Garcia លោកឯងមានចិត្តអាណិតស្រឡាញ់ពួកខ្ញុំត្រូវហើយប៉ុន្តែអ្វីដែលលោកធ្វើហ្នឹងដូចជាមិនសូវស្រួលទេប៉ះពាល់គឺថា instead helpful ទៅជា harmful មកយើងវិញគឺថាប៉ះពាល់មកលើសង្គមខ្មែរដូច្នេះខ្ញុំសូមប្រាប់លោកឯងថាកែសម្រួលដល់អញ្ចឹងលោកអភិបាលក្រុង Long Beach ហ្នឹងគាត់ភ្ញាក់ព្រឹកគាត់ថាគាត់ខំជួយយើងអស់ពីពោះពីពងអស់ពីទឹកចិត្តស្រាប់មិនបើអ្នកដែលយើងដែលគាត់ខំជួយឥឡូវទៅប្រកែកតវ៉ាមួយគាត់យើងថាយើងតវ៉ាអត់មានស្អប់ខាងនេះទេគេថាតវ៉ាដើម្បីកែសម្រួលឲ្យល្អថា constructive criticism ណា positive criticism កែគាត់កែច្បាប់នៅល្អដើម្បីវាប្រយោជន៍ Long Beach ដែរដល់អញ្ចឹងហើយគាត់ថាអូបើសិនជាដឹងចំណុចណាខ្វះចូលមកជួយកែហ្មងទៅដល់អញ្ចឹងយើងក៏ហក់ចូលទាំងភ្នែនហ្មងទៅគ្នាយើងទៅជួយបញ្យល់បានច្បាប់នោះវាល្អដល់ឥឡូវនេះកុំអីវានៅខ្វះចន្លោះដែរនឹងទី1ដល់អភិបាលក្រុង Long Beach ហ្នឹងគឺថាគាត់អាណិតស្រឡាញ់យើងជួយយើងឲ្យស្មោះទី2អ្នកដឹកនាំនៅទីក្រុង Long Beach គឺចៅសង្កាត់មានចំនួន7រូបទី1គឺថាលោក Robert Garcia ហ្នឹងគាត់ក៏ជាចៅសង្កាត់ម្នាក់តែពីមេយនឋានៈស្មើគ្នាទី2លោកចៅសង្កាត់ D Andrew សង្កាត់លេខ6ទី3លោកចៅសង្កាត់Daryl Supernor ចៅសង្កាត់លេខ4ដែលនៅពាក់កណ្ដាលចំភូមិខ្មែរហ្នឹងមកកណ្ដាលម្នាក់ជាមួយលោក D Andrew សង្កាត់លេខ4លេខ6ហ្នឹងហើយមួយទៀតលោកចៅសង្កាត់លេខ7នៅខាងលិច Long Beach ដែលមានជនជាតិ Hispanic ច្រើនគឺលោក Roberto Uranga បាទគាត់ក៏អាណិតសូវស្រឡាញ់យើងជួយគ្រប់គ្រងពេញមិនមួយទៀតលោកស្រី Janice Pierce នៅចៅសង្កាត់លេខ2នៅខាងត្បូងជាប់ទីក្រុងឡុងសាលាក្រុង Long Beach ហ្នឹងគាត់ក៏ចេញមកជួយទៀតហើយតមកទៀតចៅសង្កាត់ស្រីមួយទៀតឈ្មោះ Lina Gonzalez បាទគាត់ជួយបាទសង្កាត់លេខ1បាទតមកទៀតហើយលោកក៏ជួយក្រុង Long Beach គឺលោក Rex Richardson នៅសង្កាត់លេខ9គាត់ហ្នឹងក៏ជួយគ្រប់គ្រងហើយចៅសង្កាត់លេខ8ដែលជាមិត្តភក្តិចិត្តរបស់ខ្ញុំដែរហ្នឹងគឺលោកចៅសង្កាត់ឈ្មោះ Al Austin ប្រពន្ធគាត់ធ្វើការមួយក្រុមសាលាក្រុង Long Beach ដែរគាត់ជួយតាំងពីដំបូងទីដែរហើយក្រៅពីហ្នឹង7នាក់ដូច្នេះបើមានចន្លោះត្រង់ណាបាទខ្ញុំសូមទោសដែលខ្ញុំមិនចាំឈ្មោះអស់អាហ្នឹងចៅសង្កាត់ក្រៅពីហ្នឹងគឺមានសារព័ត៌មានអាមេរិកដល់13ឈ្មោះក្នុងសហរដ្ឋអាមេរិកណាឈ្មោះ The Los Angeles Times សារព័ត៌មាន Los Angeles Times 13បាយគេគ្រប់គ្រងmeasure DDD ហ្នឹងគេថា DDD ហ្នឹងល្អមែនតើហើយមិនមែនសម្រាប់តែខ្មែរទេវាជាគំរូមួយដ៏ល្អទៅជា role model សម្រាប់ឲ្យ credit ល្អហ្នឹងសម្រាប់ទៅសង្គមផ្សេងៗទៀតឲ្យចាប់ផ្លឹកយកគំរូទៅធ្វើតាមពីព្រោះច្បាប់ទម្លាប់ដែលមាននៅក្នុងសហរដ្ឋអាមេរិកគ្រប់ស្ថាប័នទាំងអស់នៅគ្រប់រដ្ឋគ្រប់អីហ្នឹងវាមិនអាចល្អទាំងអស់ទេហើយខ្មែរយើងគឺថាតែជាទី1ឯងដែលទៅកែសម្រួលអាច្បាប់ហ្នឹងដែលមានរាប់រយឆ្នាំហើយសម្រាប់គេហៅថាសម្រាប់សាលាក្រុង Long Beach ហ្នឹងទីក្រុង Long Beach ហ្នឹងកែបានដូច្នេះជាកិត្តិយសសម្បើមសម្រាប់ប្រជាពលរដ្ឋខ្មែរយើងដើម្បីដែលកសែតគេចុះឲ្យបាទជាគំរូសម្រាប់ឲ្យជនជាតិដទៃទៀតគេយកគំរូតាមហើយក្រៅពីនោះប្រជាពលរដ្ឋដទៃទៀតដែលគេមើលកសែត Los Angeles Times ហ្នឹងគេចាប់អារម្មណ៍ច្រើនណាស់ដូច្នេះពេលបោះឆ្នោតហ្នឹងស្រួលវាអាចជាប់បាទព្រោះខ្មែរយើងមិនសូវបោះឆ្នោតប្រហែលទេជនជាតិគេហៅថា American Mainstream Society នោះដែលជាអ្នកបោះឆ្នោតគេបោះហើយសង្ឃឹមថានឹងបានជាប់ហើយរឿងនេះ credit ធ្លាក់មកលើយើងទាំងអស់គ្នាហ្នឹងហើយដែលចាប់ដើមដំបូងទីសម្រាប់សំខាន់មួយទៀតគឺថាគេហៅថា Democratic Club Party ហើយនឹង the Republican Club have endorsed បានគ្រប់គ្រងគណៈបកប្រជាធិបតេយ្យហើយនិងគណៈបកសាធារណរដ្ឋគឺថាទាំងពីរហ្នឹងគឺថាគ្រប់គ្រងទាំងអស់តែម្ដងសម្រាប់ Los Angeles County ហើយ LA Times គេបានចេញកាសែតថ្ងៃហ្នឹងគេឲ្យកិត្តិយសទៅប្រជាជនខ្មែរដែលបានសរសេរច្បាប់ measure DDD ដែលបានក្បោះក្បាយឲ្យល្អបំផុតហើយដែលថាច្បាប់ហ្នឹងគឺផុសមកដោយសារប្រជាជនខ្មែរគេបានគៀបសង្កត់ជន់លើ8ទៅ4សង្កាត់តាំងពីឆ្នាំ2010ម្ល៉េះហើយដោយសារផុសចេញពីការពិបាករបស់ខ្មែរកើតច្បាប់មួយដែលល្អមហាល្អខ្ញុំសូមបន្ថែមទៀត
យើងភ្លេចមនុស្សម្នាក់សំខាន់បំផុតនៅក្នុងកន្លែងយើងគឺលោកតំណាងរាស្ត្រអាមេរិកកាំងឈ្មោះលោក US Congressman Alan Lowenthal បាទគាត់យើងគួរណាភ្លេចមេធំគាត់ជួយយើងមកជួយយ៉ាងសកម្មហើយឈ្មោះគាត់ហ្នឹងគឺថាគាត់គ្រប់គ្រងហ្នឹងគឺថាជួយឲ្យជនជាតិអាមេរិកកាំងដទៃគឺចាប់អារម្មណ៍ហើយគាត់មិនត្រឹមតែជាតំណាងរាស្ត្រប្រចាំសហរដ្ឋអាមេរិកនៅក្នុង Washington DC ទេគាត់ជាអតីតចៅសង្កាត់បាទលេខ2នៅទីក្រុង Long Beach បាទដូច្នេះគាត់យល់រឿងកិច្ចការ Long Beach ច្បាស់លាស់ណាស់ហើយដល់គាត់គ្រប់គ្រងយើងគឺថាកិត្តិយសសម្បើមមែនទែនចាអីច្រើនទៀតគឺ the fire department ហើយបន្តមកទៀតហើយ common cause ជាសហគមន៍មួយដែលធ្វើការជំវិញមកសហរដ្ឋអាមេរិកដែលតាក់ទងនឹងគូសញាត់ហើយសិទ្ធិនឹងប្រជាជនហើយមួយទៀតគេហៅ League Women Voters yes គ្រប់គ្រង DD ទាំងអស់ម្ល៉េះហើយច្បាប់នេះគឺមានគេគ្រប់គ្រងច្រើនណាស់បងប្អូនម្ល៉េះហើយឥឡូវហ្នឹងគឺឱកាសដែលប្រជាជនខ្មែរអាចបោះឆ្នោតជួយច្បាប់ដែលជួយប្រជាជនទាំងអស់មិនថាឡើយខ្មែរគឺប្រជាជនដែលមានភាគតិចនៅទីក្រុង Long Beach មុននឹងយើងទៅសម្រាប់ខ្ញុំចង់ដែលជំរាបជូនទៅដល់ពុកម៉ែមេមីងបងប្អូនបន្តិចទៀតថាគុណបំណាច់ទាំងប្រមាណដែលកើតមានឡើងរហូតមកទល់ពេលនេះហ្នឹងគឺដូចដែលពុកម៉ែមេមីងបងប្អូនបានឮអញ្ចឹងដែលលោកតំណាងរាស្ត្រ Alan Lowenthal គឺគាត់មានបទពិសោធន៍ផ្ទាល់ខ្លួនគាត់ហ្នឹងដែលមានពេលមួយហ្នឹងគឺគេបានគីគោះវាសរបស់គាត់ហ្នឹងចេញពីសង្កាត់របស់គាត់បាទដូច្នេះគាត់ដឹងថាតើសារៈសំខាន់អ្វីដែលនៅក្នុងវិធានការ DDD ហ្នឹងគឺថាច្បាស់អញ្ចឹងគឺថាយើងដែលជាប្រជាពលរដ្ឋខ្មែរគួរមានមោទនភាពដោយយល់ឃើញថាយើងបានធ្វើកិច្ចការមួយដែលជាប្រវត្តិសាស្ត្រដោយយល់ឃើញថាបើសិនណាថ្ងៃទី6យើងបានទទួលជោគជ័យខ្ញុំយល់ឃើញហើយស្រេចថាថ្ងៃទី6 DDD ប្រកាសជានឹងបានជាប់ហើយបើសិនណាពេលណាដែលយើងបងប្អូនបានបោះឆ្នោតឲ្យ DDD ហើយនោះគឺថាប្រជាពលរដ្ឋខ្មែរយើងអាចចាត់ទុកថាជាអ្នកតំណាងដែលនឹងបំបត្តិនៅអ្វីដែលហៅថាភាពខុសពីមុនជា remandering គឺថាយើងគឺថាអាចលុបបាទបំបត្តិអ្វីដែលហៅថាការគៀបសង្កត់អ្វីដែលហៅថាប្រើអំណាចមកលើប្រជាពលរដ្ឋនោះគឺថាបានទាំងអស់ដូច្នេះយើងសុំថ្លែងអំណរគុណហើយថ្លែងអំណរគុណទៀតទៅដល់តំណាងរាស្ត្រលោក Alan Lowenthal ក៏ដូចជាអភិបាលក្រុង Robert Garcia អភិបាលក្រុងទីក្រុង Long Beach ដែលគាត់ខិតខំខ្នះខ្នែងអំពីវិធានការទាំង4នេះយ៉ាងសកម្មជាមួយនឹងប្រជាពលរដ្ឋខ្មែរយើងហើយសូមបញ្ជាក់ផងដែរថាមិនមែនគាត់ឲ្យមកយើងទេយើងមានការតវ៉ាច្រើនណាស់មានការតវ៉ារហូតដល់ពេលមួយហ្នឹងគាត់នឹកស្មានថាយើងនឹងប្រឆាំងនឹងគាត់ក៏ប៉ុន្តែយើងប្រឆាំងនៅអ្វីដែលមិនត្រឹមត្រូវយើងប្រឆាំងដើម្បីស្វែងរកអ្វីដែលហៅថាសមធម៌អ្វីដែលហៅថាភាពត្រឹមត្រូវអ្វីដែលហៅថាភាពដែលអាចជឿនលឿនមិនត្រឹមតែទៅដល់ភូមិខ្មែរក៏ដូចជាភូមិនានានៅក្នុងទីក្រុង Long Beach. Don't go anywhere. We're going to go to the break. After the break, we're going to talk a little bit about the rest of the measure. ខ្ញុំសូមបន្ថែមតិចទៀតនេះខ្វះបន្តិចណា We're going to go to the break. And then we'll come back. Yeah. Thank you. លោកស្រីប្រិយមិត្តជាទីគោរពរាប់អានយើងបានឈានចូលចិត្តដល់វគ្គទីបញ្ចប់ហើយនៅក្នុងភាគសន្ទនាការនៅក្នុងការស្វែងរកចំណេះដឹងឬក៏ជម្រាបនឹងពំនាំនៅព័ត៌មានដើម្បីជម្រាបជូនទៅដល់ពុកម៉ែមេមីបងប្អូននៅក្នុងការបោះឆ្នោតថ្ងៃទី6ខែវិច្ឆិកាខាងមុខនេះសារៈសំខាន់ដែលសម្រាប់យើងទាំងអស់គ្នានឹងពំនាំនៅក្នុងថ្ងៃនេះគឺគ្មានអ្វីក្រៅតែពីចង់ឲ្យបងប្អូនទាំងអស់គ្នាបានទទួលចំណេះដឹងនៅវិធានការទាំង4ហើយបងប្អូននឹងអាចយល់ដឹងបានច្បាស់លាស់ហើយសូមមេត្តាជួយបោះឆ្នោតគ្រប់គ្រងនៅវិធានការ DDD AAA BBB រួមជាមួយនឹង CCC យ៉ាងណាមិញឥឡូវយើងឈានទៅដល់វគ្គចិត្តបញ្ចប់ដូចខ្ញុំបានជំរាបអញ្ចឹងដូច្នេះខ្ញុំសូមបង្វែរអារម្មណ៍នេះទៅតាមសំណួរនិងចម្លើយអំពីអ្នកភ្ញៀវកិត្តិយសរបស់យើងដែលបានចូលរួមជាមួយនឹងយើងនៅក្នុងទិវានេះដែលនៅក្នុងនេះមានសាស្ត្រាចារ្យ Alex Norman and Maythevi រួមជាមួយនឹង Maythevi the civil rights attorney Mr. Coleman. So I'm going to turn this attention to you, Dr. Alex Norman.
We talk so much so about DDD, but there are 4 measures on the ballot on the November 6th. So, in your perspective, could you walk us through a little bit so that the audience can better understand the measure AAA? Well, AAA is a measure that essentially affects the city auditor. Okay. And it increases the city auditor's responsibilities for auditing any program within the city, whereas now the city auditor is confined somewhat. One of the sticking issues, however, has to be that some people feel that changing the wording of immediate access to documents to timely access of documents somehow gives the council or the mayor some additional responsibility or influence. However, as the city auditor explained, and as I understand, it actually enhances her opportunity for fair audits, because as of now, as she indicated on the recent debate, there are certain departments that simply refuse to give her access. And what this new measure would do would be to open up the opportunity for her to get to those departments. សំណួររបស់លោក Charles សួរថាក្នុងពេលបោះឆ្នោតអាទិត្យក្រោយហ្នឹងនៅថ្ងៃ6វិច្ឆិកាឆ្នាំ2018ហ្នឹងមានគម្រោងច្បាប់4ដែលគេហៅថា Measure AAA Measure BBB Measure CCC និង Measure DDD បាទគម្រោងច្បាប់ទាំង4ហ្នឹងហើយគាត់បានសុំឲ្យលោកសាស្ត្រាចារ្យបណ្ឌិត Alex Norman ជួយបញ្យល់លោកសាស្ត្រាចារ្យ Alex Norman គាត់បានបញ្យល់អំពីគម្រោងច្បាប់ដំបូងដែលថា Measure AAA គម្រោងច្បាប់ហ្នឹងគឺថានឹងផ្ដល់សិទ្ធិនិងអំណាចច្រើនជាងមុនទៅអ្នកទទួលការខុសត្រូវខាងផ្នែកអគ្គពិនិត្យដែលហៅថា the city auditor ព្រោះ city auditor ហ្នឹងគឺគេបោះឆ្នោតឲ្យជាប់គាត់អត់មាននៅក្រមបង្គាប់ដំណើរទេអ្នកដែលមានសិទ្ធិពីលើត្រួតលើគាត់គឺម្ចាស់ស្លឹកឆ្នោតនៅក្នុងឡុងប៊ិចដូច្នេះគាត់ច្បាប់តាមមុខនីតិគាត់ហ្នឹងពីមុនមកហ្នឹងគឺថាគេឲ្យគាត់ហ្នឹងត្រូវទៅពិនិត្យមើលនៅតាមក្រសួងនីមួយៗគម្រោងផែនការនីមួយៗឬមួយក៏ការិយាល័យនីមួយៗរបស់អ្នកដឹកនាំចៅសង្កាត់ឬក្រសួងទាំងអស់នៅក្នុងទីក្រុងឡុងប៊ិចដើម្បីពិនិត្យមើលថាតើថវិការបស់រដ្ឋនៅទីក្រុងឡុងប៊ិចដែលគេអនុម័តឲ្យសម្រាប់យកមកប្រើប្រាស់ហ្នឹងតើប្រើប្រាស់ត្រឹមត្រូវទេមានការបន្លែបន្លំពុករលួយកេងប្រវ័ញ្ចពីក្រោមតុឬមួយក៏មានតំណាក់តំណងជាមួយនឹងក្រុមគេហៅថា lobbyist អ្នកដែលមកតាក់ទងរកស៊ីជាមួយសាលាក្រុងឡុងប៊ិចដើម្បីយកគម្រោងការពីលុយរដ្ឋហ្នឹងយកទៅប្រើចាត់ចែងឲ្យមានការពុករលួយផ្សេងៗទេហើយទី3គឺថាសិទ្ធិក្នុងការឆែកពិនិត្យមើលឯកសារធម្មតាក្រសួងនីមួយៗគេមិនចង់ឲ្យណាដឹងរឿងផ្ទៃក្នុងกระดาษស្នាមគេដែលគេចាត់ចែងតាំងពីរឿងប្រាក់ខែលុយកាក់ផ្សេងៗហ្នឹងគឺថាគេចង់បិទបាំងមិនឲ្យណាដឹងទេហើយតាំងពីដើមមកដល់ថ្ងៃនេះនៃ City Auditor ហ្នឹងมันសូវមានអំណាចគ្រប់គ្រាន់ដើម្បីទៅពិនិត្យមើលទេកន្លែងខ្លះគេបិទមិនឲ្យចូលទៅឆែកមើលឯកសារហ្នឹងដូច្នេះ Measure AAA ហ្នឹងគឺបើសិនជាបោះឆ្នោតទៅជាប់ក្នុងថ្ងៃ6ខែវិច្ឆិកានេះគេថាផ្ដល់សិទ្ធិអំណាចឲ្យគាត់ពេញលេញឬគាត់ធ្វើនឹងដោយឯករាជ្យម្ចាស់ការឥតមាននៅក្រោមអភិបាលក្រុងឡុងប៊ិចឬចៅសង្កាត់ណាមួយទេមានតែរាជម្ចាស់ឆ្នោតរបស់គាត់អត់មានសិទ្ធិទូតលើក្បាលគាត់បានកាប់ហ្នឹងអត់បានទេហើយគាត់ត្រូវមានភាពត្រឹមត្រូវយុត្តិធម៌គាត់អាចដើរទៅឆែកគ្រប់กระดาษស្នាមទាំងអស់អ្នកណាពុករលួយលួចកាប់លັບលុយកាក់ឬមួយក៏បពុនិយមគម្រោងការរបស់សាលាក្រុងឡុងប៊ិចចែកចាយឲ្យតែ
បាក់ពួកខ្លួនឯងគេដតីគេមកដេញថ្លៃដែរមិនបានហ្នឹងគឺថានឹងជាភារៈរបស់គាត់ធ្វើនឹងដើម្បីទៅមិនឲ្យការសហប្រតិបត្តិការរបស់សាលាក្រុងឡុងប៊ិចហ្នឹងមានភាពស្អាតស្អំត្រឹមត្រូវហើយមានការចម្រើនជឿនលឿនទៅមុខហើយអត់ខ្ជះខ្ជាយបាត់បង់លុយកាក់របស់ប្រជារាស្ត្រដែលគ្នាបង់ពន្ធដារឲ្យជួយទៅសាលាក្រុងបាទ So ហើយមានសម្រាប់សំខាន់មួយទៀតគឺថាអ្នកដែលបញ្ឆាំង measure DD or measure AAA គេមានការប៉ះទង្គិចមួយគឺថាពាក្យច្បាប់ហ្នឹងបានកែពីពាក្យថា immediately គឺថាផ្នែកការទីក្រុងរងបិចហ្នឹងគឺត្រូវឲ្យកដាស់ស្នាមភ្លាម immediately គេប្រកាន់ថាកែពាក្យហ្នឹងទៅពាក្យថា timely គឺវាមិនល្អដោយសារពាក្យ timely មានន័យថាពេលដែលគាត់សុំกระดาษស្នាមផ្នែកនីមួយអាចឲ្យកระดาษស្នាមទៅគាត់ទៅតាមពេលវេលាដែលគេអាចធ្វើបានលហើយអ្នកដែលប្រឆាំងនឹងគ្រាន់តែប្រកាន់នឹងពាក្យតូចមួយនឹងទេតាមអ្នកស្រី Laura Dow គាត់បាននិយាយថាបើអ្នករៀនច្បាប់ជាមេ TV គឺនឹងដឹងថាពាក្យថា timely គឺស័ក្តិសមនឹងច្បាប់ពីព្រោះយើងមិនអាចបង្ខំមួយផ្នែកថាបញ្ចេញกระดาษភ្លាមបានទេបើសិនគេកំពុងតែជាប់រវល់ធ្វើការអីមួយម្ល៉េះហើយនេះហើយគ្រាន់តែបន្តិចបន្តួចដែលអ្នកការបញ្ឆាំងច្បាប់នេះគេកំពុងតែនិយាយ So it's just the wordings that a lot of people feel kind of uncomfortable with it. That's one of the things. One of the things. Yes, but I think the feeling is that any change in the auditor's department is somehow suspect. And I think it's because of the fact that the mayor is involved in sponsoring it. So many people, some of the opposition at least, have voiced a perception that somehow the mayor and the auditor are somehow involved in something of subterfuge. But as the auditor explained, some of the documents she could not get immediately. And so the timeliness was not really a factor insofar as she was concerned. So because of what you were just saying, I mean, as a business owner, if you want something, you're going to need it sooner. But if you kind of stumble along the way, so that would be, isn't that this measure be a good passage for the amendment that will end up the city auditor to more effective work? Well, the city auditor certainly feels that it is, and I've always respected her as one of the more reasonable politicians in the city, and her comfort with it allows me to be comfortable with it. So it sounds like you're leaning toward. I'm not going to ask you whether you're going to vote for that or not, but I pretty much. Thank you. Kind of, lean toward and all of that stuff. Okay, Bong, would you kindly kind of go over? លោកឆាលហ្នឹងក៏សួរលោកសាស្ត្រាចារ្យ Alex Norman ថែមទៀតថាតើមានអ្នកជំទាស់ដែរទេបាទលោកបណ្ឌិត Alex Norman ក៏ថាមានគេប្រឆាំងខ្លះដែរហើយអ្នកប្រឆាំងហ្នឹងគេសង្ស័យថាលោកអភិបាលក្រុងឡុងប៊ិចគឺលោក Dr. Robert Garcia ហើយនឹងអ្នកស្រី Laura Dow ដែលជាប់ឆ្នោតជាគេថា City Auditor ឬក្រសួងខាងអគ្គពិនិត្យមើលកិច្ចការផ្សេងៗនៅក្រុងឡុងប៊ិចហ្នឹងគេសង្ស័យថាពីរអ្នកហ្នឹងដូចជាមានការរាប់អានស្និទ្ធស្នាលគ្នាល្អល្អអឿនហើយជាសុំកលុំគ្នាខ្លះប៉ុន្តែចំពោះលោកបណ្ឌិត Alex Norman គាត់ថាអត់ទេគឺថាអ្នកស្រី Laura Dow ហ្នឹងគាត់គឺជាអ្នកនយោបាយមួយដែរដោយតែពិបាលក្រុងអញ្ចឹងដែរព្រោះគេបោះឆ្នោតឲ្យគាត់មកក្រុងឡុងប៊ិចបោះឲ្យគាត់ជាប់ឆ្នោតហើយតាមមើលទៅសកម្មភាពគាត់តាំងពីដើមមកគឺថាអ្វីដែលគាត់ធ្វើហ្នឹងគឺមានលក្ខណៈសម្បត្តិសមរម្យត្រឹមត្រូវដោយមិនលំអៀងយកច្បាប់ជាគោលដូច្នេះសង្ឃឹមថាបើសិនជាmeasure AAA ហ្នឹងវាបានសម្រេចគឺថាផ្ដល់អំណាចច្រើនទៅអ្នកស្រី Laura Dow ដែលជា City Auditor ហ្នឹងជាអគ្គនាយកពិនិត្យហ្នឹងគឺថា Amnesty ទៅយកឯកសារដែលធម្មតាគេមិនអោយគាត់ដឹងណាហើយគាត់អ្នកពិនិត្យមើលចំណាយថវិកាទាំងអស់នៅក្នុងឡុងប៊ិចហ្នឹង
បាទអ្នកណាប្រឡំអីគេមកដឹងគាត់ធ្វើមិនដឹងព្រោះសេចក្តីការនៅលើกระดาษស្នាមដូច្នេះបើគាត់មានកระดาษស្នាមនឹងដៃគាត់ហើយតាមក្រសួងមួយដូច្នេះអ្នកដែលពុករលួយបណ្ដេញបន្លំផ្សេងៗហើយពិបាកកិច្ចបន្តិចបាទនឹងជាការល្អសម្រាប់សាលាក្រុង Long Beach ចានាងខ្ញុំសូមនិយាយក្បោះក្បាយថាការនិយាយមិញថាភាពល្អអូកល្អើហ្នឹងមិនមែនមានន័យថាពួកគាត់ហ្នឹងមានដូចថាដំណាក់ដំណងដូចជាសង្សារអីមិនមែនទេគឺចង់និយាយថាអញ្ចេះវិញLaura Dow គាត់ជាមានអំណាចដែលជាគេហៅថាឯកជន independent ប៉ុន្តែប្រជាជនខ្លះបាននិយាយថាគាត់មិនអាចដកសិទ្ធិខ្លួនគាត់ជា personal ហើយទៅគ្រប់គ្រងច្បាប់ល្អដែល Mayor Garcia បានបញ្ចេញមកម្ល៉េះហើយដោយសារគាត់គ្រប់គ្រងច្បាប់ល្អដូចជា Measure DDD គេថាគេមិនអាចទុកចិត្តគាត់បានទៅតាម Dr. Alex Norman គាត់បាននិយាយគឺគាត់បានស្ដាប់ក្បោះក្បាយពី Laura Dow ហើយបានស្ដាប់ទៀតថាกระดาษស្នាមដែលគាត់ត្រូវការគួរទៅឲ្យ Laura Dow ម្ល៉េះហើយគាត់នឹងពេញចិត្តហើយគ្រប់គ្រង Laura Dow សម្រាប់ Measure AAA Anything you want to add to the AAA measure, Dr. Norman? No, I'm likely to vote So, for it. already, that's good. ពុកម៉ែមីមីបងប្អូនជាទីគោរពរាប់អានដោយពុកម៉ែមីមីបងប្អូនបានឮហើយជ្រាបហើយថាអ្វីដែលបានបញ្យល់មកនេះចំពោះខ្ញុំងាយស្រួលជាទីបំផុតខ្ញុំយល់ឃើញថាអ្វីដែលបានបញ្យល់គឺជាការត្រឹមត្រូវសម្រាប់យើងហើយខ្ញុំដឹងហើយស្រេចថាខ្ញុំនឹងគ្រប់គ្រងនៅ Measure AAA គ្រប់គ្រងហើយយ៉ាងណាមិញក៏ខ្ញុំក៏សូមពឹងផ្អែកទៅលើបងប្អូនជាពលរដ្ឋខ្មែរដែលកំពុងតែតាមដាននៅតាមលំនៅឋានក៏សូមមេត្តាជួយគ្រប់គ្រងនៅ Measure AA ដូចគ្នាដែរបាទជួយគ្រប់គ្រង Measure AA ប៉ុន្តែចំណុចសំខាន់របស់យើងគឺ Measure DDD ឥឡូវនេះគឺយើងសូមបង្វែរអារម្មណ៍ទៅតាមរយៈលោកមេធាវី Mark Coleman Attorney Coleman Dr. Norman cover pretty much the Measure AAA. Now, here's come the part about BBB. BBBs cause a lot of stir. There's a lot of disagreement in this. And today, particularly, we want to make sure that our folks really have an idea. Why should they? Although I kind of pretty much know pretty much what I will do with this measure. So please explain us why. Sure. And it's true that of all the four measures, BBB has gotten the most controversy, most attention. Several years ago, I can't remember how many, the city of Long Beach voted to give council members only 2 terms. Prior to that, they could run as long as they wanted to run for city council office. So with the 2 terms, they also allowed the candidates to run for as long as they wanted to run if they were write-in candidates, meaning that in order for them to become winners in an election, people had to literally write their names on the ballot. Those are called write-in candidates. So Measure BBB would change that so that candidates now, instead of 2 terms, could run for 3 terms, but that would be it. No more running after 3 terms. And that would eliminate the write-in option. So the thinking there is that the write-in option tends to be difficult for people that don't speak English because they have to figure out how do I write this in. It's very hard. You know, it'd be very hard. If I had to write something in Khmer, I would not be able to do it. I couldn't write the name in. So they feel that this change would both be truer to the intention of the voters, which was to limit the ability of candidates to run indefinitely, and be more inviting to members of communities that don't speak English by closing the voting on the write-in candidates. That's the idea. Okay. So I don't really have a strong feeling one way or the other about this. I never was in favor of term limits to begin with. My feeling has always been that if you want to diselect a person that's in office, you need to do the work. You need to organize your community and elect a candidate that's good. And that process will bring the community together. That's how Congressmember Lowenthal got elected. He beat a 30-year incumbent for the first time.
by running a campaign where he met all the voters and they elected him over the incumbent despite all the advantages the incumbent had. I think that's a healthier way to proceed. So I leave it up to the voters. You don't have a recommendation one way or the other. If you think that 2 terms plus the write-in is good, vote no on BBB. If you think that limiting the candidates to 3 terms, no write-ins is good, vote yes on BBB. Okay. Can I have a short question for you in relating to BB, but I'm going to allow the bouncer to translate. A bit long, but go ahead. Sorry. Okay. លោក Charles Song បានសួរទៅលោក MTV ជា lawyer លោក Mark Coleman តើគម្រោងច្បាប់ BBB Measure BBB នោះវាមានលក្ខណៈសំខាន់ប៉ុណ្ណាដែរសូមឲ្យលោក Mark Coleman ជួយបញ្យល់លោក Mark Coleman គាត់បានប្រាប់ថា Measure BBB ហ្នឹងគឺគេកំណត់អាណត្តិនៃការជាប់ឆ្នោតកាន់តំណែងជាអភិបាលក្រុង Long Beach ហៅថា Mayor of the City Long Beach ឬមួយក៏ជាចៅសង្កាត់ហៅថា City Council Member របស់ Long Beach ពីមុនមករហូតដល់បច្ចុប្បន្ននេះច្បាប់គេកែប្រែ2 ដងហើយជាប្រមាណឆ្នាំមុនហើយជាក្នុងមិនចាំហើយក្នុង10ឆ្នាំជាងទៅមុនហ្នឹងគឺថាច្បាប់គេហ្នឹងមុននឹងកែគឺថាអាចចូលឈ្មោះជានិច្ចជាកាលគេថាអត់មានកំណត់ទេឲ្យតែអ្នកស្រុកស្រឡាញ់ចេះតែបោះឲ្យទៅជាប់ទៅដូចចេះពីដើមមកអ្នកខ្លះជាប់ឆ្នោតច្រើនទៅជាប់ឆ្នោតច្រើនអាណត្តិណាព្រោះច្បាប់គេចំហឲ្យចូលអញ្ចឹងដល់ក្រោយទៀតអ្នកស្រុកវាចាប់ដើមធុញទ្រាន់ថាពួកនឹងជាប់ឆ្នោតយូរពេកទៅស្ពឹកដោះស្លែហើយខ្ជិលពុកអលួយគេថាឲ្យតែ2អាណត្តិបានហើយអញ្ចឹងគេកែមកត្រឹមតែ2អាណត្តិទូទៅមួយអាណត្តិមាន4ឆ្នាំដូច្នេះ2អាណត្តិបាននៅ8ឆ្នាំដូចជាអាណត្តិរបស់ប្រធានាធិបតីសហរដ្ឋអាមេរិកដែរប៉ុន្តែគេអត់មានចែងច្បាប់មួយថាក្រោយពីចប់2អាណត្តិដែលមានប្រជាប្រិយជាប់ដល់2 ដង 8 ឆ្នាំហើយអាចចូលឈ្មោះម្ដងទៀតទៅជាគេហៅថា write-in candidate ទៅសេចូលពេលបោះឆ្នោតធម្មតាគេមានឈ្មោះបេក្ខជនហ្នឹងបើយើងគេទទួលស្គាល់ជាផ្លូវការឈ្មោះយើងនៅក្នុងបញ្ជីស្រេចអ្នកនៅទៅបោះឆ្នោតគ្រាន់តែគូសឬមួយចុចកន្លែង scan-tron អញ្ចឹងចូលទៅបោះឆ្នោតបានហើយដល់អ្នកដែល write-in candidate ហ្នឹងគឺកណ្ដាលហ្នឹងអត់មានទេអ្នកដែលបោះឲ្យត្រូវសរសេរឈ្មោះដល់បញ្ហាសរសេរឈ្មោះហ្នឹងវាមានបញ្ហាមួយអ្នកខ្លះមិនសូវស្គាល់ឈ្មោះអ្នកខ្លះទៀតអត់ចេះសោះហ្មងអត់ចេះភាសាអង់គ្លេសហ្នឹងឧទាហរណ៍ដូចជាខ្មែរឬជនភៀសខ្លួនដទៃទៀតឲ្យសរសេរឈ្មោះបេក្ខជនហ្នឹងគ្រាន់តែបោះមិនដឹងបោះត្រង់ណាផងតែមកសរសេរឈ្មោះទៀតបាទដល់អញ្ចឹងហើយវាមានការពិបាកហើយគេសង្ឃឹមថា write-in candidate ហ្នឹងមិនថាបេក្ខជនដែលឈ្មោះក្រៅបញ្ជីឲ្យគេសរសេរឈ្មោះហ្នឹងហើយមិនងាយជាប់ទេមកទៅមានអីដល់អ្នកសាកដំបងទៅនេះខ្ញុំថែមលបើលើតិចគឺអភិបាលក្រុង Long Beach ពីមុនគឺលោកដុកទ័រ Billy O'Neill ដាក់ឈ្មោះ write-in candidate ជាប់អាណត្តិទី3បាទអាណត្តិ3អញ្ចឹងផ្អើលហ្មងដល់អញ្ចឹងទៀតក្រោយមកទៀតចៅសង្កាត់លេខ6ដែលខ្មែររស់នៅច្រើនលោក D Andrew ផុតពីអាណត្តិហើយដាក់ឈ្មោះ write-in candidate ដោយសារប្រជាប្រិយគាត់ច្រើនជាមួយខ្មែរផងសរសេរទៅជាប់ទៀតដល់អញ្ចឹងឥឡូវអ្នកស្រុកចាប់ដើមថាចង់បំបត្តិវានៅតែកើតចេញមកដល់អញ្ចឹងគេធ្វើអា measure BBB ន័យថាបើថាអញ្ចឹងទេគេថា compromise មិនឲ្យសោះវាមិនកើតដាក់ write-in candidate មិនកើតឥឡូវលុបមិនឲ្យមាន write-in candidate មកថាមិនឲ្យសេឈ្មោះលើកណ្ដាលបោះឆ្នោតទេហើយដែលកំណត់ទាំង2អាណត្តិហ្នឹងបើសិនបោះខែវិច្ឆិកាថ្ងៃទី6បានន័យថាមួយអាទិត្យកន្លះទៅមុខនេះជាប់បានន័យថាបេក្ខជននីមួយបើចង់ចូលឈ្មោះឯងចង់បានប៉ុណ្ណាគេឲ្យបានត្រឹមតែ3អាណត្តិនេះ3អាណត្តិមួយអាណត្តិ4ឆ្នាំបានន័យថា2ដល់10ឆ្នាំគ្រប់គ្រាន់ព្រោះមុនថា8ឆ្នាំហើយកម្រងការខ្លះធ្វើមិនទាន់គឺថាចប់កណ្ដាលទីទៅដូច្នេះ2ដល់10ឆ្នាំគេថាគ្រប់គ្រាន់ហើយបើចប់2ដល់10ឆ្នាំអត់មានតែឈរបន្តទៀតដាក់នៅក្នុង write-in candidate ទៀតទេបែរថាឲ្យអ្នកស្រុកបោះសរសេរឈ្មោះយើងថែមពីលើអត់ឲ្យហ្មងគឺថាមិនឲ្យមានសរសេរឈ្មោះ write-in candidate
ឲ្យលើសពី3អាណត្តិគឺមិនបានដែរហ្នឹងប៉ុន្តែចំពោះលោកមេធាវីម៉ាក់កូលម៉ានគាត់និយាយថាប្រទេសនេះជាប្រទេសលទ្ធិប្រជាធិបតេយ្យបើបេក្ខជនហ្នឹងគេស្រឡាញ់ពេញចិត្តនឹងអ្នកនយោបាយហ្នឹងគួរតែឲ្យគេឈរឈ្មោះហើយបើថាយើងវាមិនកើតទេគេបំបោយើងដែរបើថាយើងកើតគេបោតអញ្ចឹងគាត់ថាបើថាយើងគ្រាន់បើធ្វើម៉េចឲ្យបានជាប់ឆ្នោតទៅតែបើគេប្រកែគេជាប់ឆ្នោតឧទាហរណ៍លោកតំណាងរាស្ត្រអាមេរិកខាងនៅតំណាងក្រុង Long Beach គឺលោក US Congressman Alan Lowenthal គាត់ជាប់ឆ្នោតនៅក្នុងតំណែងគេថា incumbent 30 ឆ្នាំជាងហើយ36ឆ្នាំគាត់គឺថាតើជាប់យ៉ាងទៅហើយមិនបានគាត់ជាប់ពីព្រោះអ្នកសុកស្រឡាញ់គាត់ធ្វើឲ្យអ្នកម្ចាស់ឆ្នោតរបស់គាត់គេពេញចិត្តដូច្នេះរឿងនេះយើងគឺថាវាមានមតិចំទាស់មានមតិគាំទ្រតែចំពោះខ្លួនគាត់ផ្ទាល់គាត់មិនសូវសប្បាយចិត្តមកណាទេអា Major BBB ហ្នឹងព្រោះគឺថាបើគេបកកាយនេះមកឲ្យគេធ្វើឲ្យបានពេញសមត្ថភាពតាមរយៈពេលដែលអ្នកស្រុកចង់បានទេកាត់គ្នាកណ្ដាលទីប៉ុន្តែគាត់ក៏មិនទទួលដែរបើសិនជាច្បាប់ហ្នឹងជាពលរដ្ឋភាគច្រើនគេព្រមអាហ្នឹងគឺ Measure BBB បាទចាអញ្ចឹងសូមនិយាយរួម Measure BBB និងកែច្បាប់ឥឡូវហ្នឹងគឺថាអ្នកដែលរត់យកកៅអី Mayor ហើយនិង Council Member បាន2អាណត្តិហើយយើងអាចចាប់ផ្ដើមសរសេរឈ្មោះអ្នកដែលយើងពេញចិត្តហើយអ្នកនឹងអាចរត់តាមរាប់សិបឆ្នាំតាមចិត្តរបស់គេប៉ុន្តែច្បាប់ BBB នឹងកែឲ្យថា3អាណត្តិទេមានន័យថាតែ12ឆ្នាំម្ល៉េះហើយគឺពួកយើងឲ្យសិទ្ធិនេះទៅប្រជាជនទាំងអស់បោះឆ្នោតដែលខ្លួនអាចគិតឬក៏ស្រឡាញ់មួយណាយកក៏បាន So with all being said, I think the Syria itself is not just come up with this. If you look very closely, it aligns with what the state is. If you look very closely, for example, the assembly member with 3 terms. So, and if you look at the city of LA or the LA County, they all have the same too. So it would align with that. But here's my question is that for me, living in a minority community, I think 3 term would be good. That means you have to run for the 3 term in order to win. But after 3 term, that you would allow other people to have that choice, rather than to have, for example, if let's just say D, he's well known in the community, keep on writing in, he would probably keep on winning it. Maybe. If you're asking, maybe, yeah. But that's to my opinion. So, although a lot of people may not like it and all of that, but if you look very closely, for me it's very simple. If for everybody to looking for something perfect, there's nothing is perfect. First, I'm not sure that the state prohibits individuals from being write-ins. That's one thing I'm not sure about. I know it limits them to 3 terms, Right. but I'm not sure about the write-in elimination. And second, that one of the problems with turning over people that quickly is that what they call institutional knowledge, that's how things really work, resides with the staff and not with the elected officials, because they haven't been there that long. So the staff gets to a point where they just kind of wait out the elected officials because they know they're going to be leaving soon. So that's just a problem that exists, and it exists in the local level too, with having term limits. But again, that's my view that term limits are not healthy. But on the other hand, I understand your point, and I agree with that. That turnover, letting new people in, is often good. Right. លោកពូ Charlson គាត់បាននិយាយថាជាពិសេសនៅសង្គមដូចជាសង្គមរបស់យើងខ្មែរយើងដែលមិនសូវបោះឆ្នោតឬក៏យើងអត់ចេះភាសាគេម្ល៉េះហើយយើងអត់មានព័ត៌មានច្រើនទេម្ល៉េះហើយ3អាណត្តិហ្នឹងគឺវាផ្ដល់ឱកាសឲ្យអ្នកថ្មីអាចឡើងចូលទៅដែលថាអាចតំណាងយើងបានល្អមេ TV គាត់បាននិយាយថា
ពីចំណេះរបស់គាត់អត់ដឹងដែរថាច្បាប់ហ្នឹងវាស្របជាមួយច្បាប់ California ឬក៏អត់ឬក៏គេហាមមិនឲ្យសរសេរឈ្មោះអ្នកដែលយើងពេញចិត្តចូលទៅតាម state level សម្រាប់សំខាន់ចំពោះគាត់ហ្នឹងគាត់មានការគិតមួយទៀតគឺថាគេហៅ institutional knowledge មានន័យថាចំណេះពីសង្គមគឺនៅជាមួយអ្នកធ្វើការឲ្យអ្នកដែលអមបោះឆ្នោតឲ្យដូចជាចៅសង្កាត់ឬក៏ mayor មានន័យថាអ្នកដែលធ្វើការឲ្យ mayor ឬក៏ចៅសង្កាត់គាត់អង្គុយចាំតែ12ឆ្នាំទៅគឺអ្នកថ្មីដើរចូលមកហើយម្ល៉េះហើយចំណេះទាំងអស់ហ្នឹងគឺនៅអ្នកធ្វើការឲ្យអ្នកធំនេះគឺការគិតរបស់គាត់ So it's all, where I am from, where we all came from, most of us came from, where you sit in, you don't go anywhere. Yes. You just sit in. And so here we have, the reason that I brought that issue up is very important because we're not talking about 4 years, nor we're not talking about 8. We're talking about 12 years. So 12 years for me, I think it's a good amount of years for these folks to catch up with what they're doing. Plenty of time to be able to do it. Look, the presidents only have 2 terms. Yeah, there should have been what? Right in or 3 terms. 2 terms that, no, 2 Right? terms that- Well, we're just saying, but Yeah. but you, I'm glad that you at least got my point. My I point. agree with you. Yeah. So For some presidents, 2 terms is too long. For some presidents, 1 term. okay, Bonsai, if you want to kind of go over briefly, or you want to add on something that you believe in, this is your time. បាទលោកឆាសុំក៏បាននិយាយថាពីអាណត្តិហ្នឹងវាដូចជាពេលខ្លះដូចជាវាស្ទើរបន្តិចពីព្រោះអ្នកដែលកាន់ការហ្នឹងខណ្ឌការខ្លះវាក៏វាអត់ទាន់បានសម្រេចពេញលេញបើបាន3អាណត្តិគឺថាវាគ្រប់សពហើយបាទហើយចំណែកឲ្យលោក Mark Coleman គាត់ថាគាត់វាមិនពេញចិត្តទេចង់ឲ្យបានតែ2អាណត្តិហ្នឹងឯងប៉ុន្តែបើមតិភាគច្រើនគេព្រមទៅតាមហ្នឹងទៅបាទនេះហ្នឹង You have anything to add on? No, Because I think that is important at least ដើម្បីនឹងយើងជួយរំលែកទៅដល់ពុកម៉ែមីមីបងប្អូនឲ្យគាត់យល់ឲ្យគាត់យល់ថាតើពីព្រោះណែចាំបាច់ដែលយើងរស់នៅក្នុងភូមិដែលហៅថានៅក្នុងភូមិភាសាកាំងគេថា minority ជាក្រុមដ៏តូចណាយើងគួរត្រួតពិនិត្យអានឹងឲ្យបានដិតដល់ទី1ជាការពិតពុកម៉ែមីមីបងប្អូនគឺគាត់មានការពិបាកណាមិនដឹងថាឈ្មោះអ្នកណាដែលត្រូវទៅសេត្រូវស្អីនឹងអាពេលនេះណាអានឹងជាការលំបាកមួយចំពោះចំពោះបងប្អូនយើងដែលរស់នៅក្នុងអាដែងមិនមែនតែត្រឹមតែនៅក្នុងភូមិយើងទេភូមិអ្នកដទៃក៏អញ្ចឹងដែរហើយទី2ទៀតគឺយើងមកពីប្រទេសមួយដែលវាស្ទើរតែថាបើអង្គុយរហូតណាម្ល៉េះហើយខ្ញុំយល់ឃើញថាបើ8ឆ្នាំវាដូចជាស្ទើរតែបើ2ដល់10ឆ្នាំខ្ញុំយល់ឃើញថាវាល្មមគ្រប់គ្រាន់នឹងអាចបញ្ចប់នៅកិច្ចការវិញបានហើយដូចនេះអានេះតាមតែគំនិតរបស់ខ្ញុំយល់ដូច្នេះខ្ញុំសង្ឃឹមថាពុកម៉ែមីមីបងប្អូនអាចយល់ចំណេះដឹងនេះហើយនឹងអាចសម្រេចចិត្តបាននៅក្នុងថ្ងៃទី6ខែវិច្ឆិកាខាងមុខនេះពេលដែលបងប្អូនទៅបោះឆ្នោតម្ដងទៀតបើសិនណាបងប្អូនដែលបានទទួលសម្បត្តិបាទក្នុងការបោះឆ្នោតសូមមេត្តាបងប្អូនជួយបំពេញឲ្យបានរួសរាន់ឲ្យបានរួសរាន់គឺថា vote ទាំងអស់តែម្ដងក៏បានគឺថា A B B B C C C ប៉ុន្តែសូមកុំភ្លេច DDD ព្រោះវាមានសារៈសំខាន់សម្រាប់ប្រជាពលរដ្ឋយើងដែលជាប្រជាពលរដ្ឋខ្មែរនៅទីក្រុង Long Beach ដូច្នេះខ្ញុំសូមបង្វែរអារម្មណ៍បន្តទៅទៀតទៅតាមរយៈនៃច្បាប់ CCC វិញម្ដងបាទ CCC I am going to turn again to CCC to Mr. Coleman. So this measure is all about establishing an independent ethic commission. Now, more likely people is going to vote for it. I think it's good government. I think it's good for Long Beach and all of that. But just to get from your perspective, can you share with our folks? Sure. So an ethics commission is really designed to look at problems in government by people who aren't following the rules the way they're supposed to be. And government ethics is a problem because who's watching to make sure that they are?
and what happens if someone finds a violation of some ethical rules. So this is very important that there be a watchdog group that can actually look for this. And Councilwoman Bonnie Lowenthal, when she was on the council, originally brought this up. But it's been going back and forth for a long time with no action. So now it's important that we create this commission that's going to be independent of city government. It's going to be, again, Citizens Commission. As I recall, there'll be 2 members appointed by the mayor, 2 members appointed by the city auditor, and then those 4 will pick 3 more to get to 7. I believe that's how it's constituted. So it's similar to the way that the Independent Redistricting Commission is created. And they have their ability to do investigations and to issue reports, which then go to the appropriate law enforcement agencies. So when there are violations of law in Long Beach by commissioners, by politicians, that there's some recourse now. And this is being part of the good government package that we are being asked to vote on by Robert Garcia. It's good government. I believe in it. I believe it's long overdue in Long Beach. We need to have somebody watching to make sure that if there's a violation of law or legal precedent, rule, that there's someone to call them on it. លោក Charlson បានសូមឲ្យលោក Matthew Coleman ហ្នឹងធ្វើការបញ្យល់បានបកក្បាយអំពីគម្រោងច្បាប់ CCC Measure CCC លោក Mark Coleman ក៏មានប្រសាសន៍ថាគម្រោងច្បាប់ហ្នឹងបើសិនបើជាប់ឆ្នោតក្នុងថ្ងៃអង្គារទី6ខែវិច្ឆិកាឆ្នាំ2018នេះគេនឹងចាប់ដើមអនុម័តដោយឲ្យមានគណៈកម្មការសម្រាប់ត្រួតពិនិត្យទៅលើច្បាប់រដ្ឋធម្មនុញ្ញរបស់សាលាក្រុង Long Beach ដែលថា City Long Beach Charter Charter ហ្នឹងគឺដូចជា Constitution ចឹងមកសម្រាប់ទីក្រុង Long Beach គេថា Charter ច្បាប់ហ្នឹងហើយនឹងអ្នកយកច្បាប់ទៅអនុម័តនៅតាមក្រសួងនីមួយៗចាប់ផ្ដើមឡើងពីកំពូលមកគឺលោកអភិបាលក្រុង Long Beach ទី2ក្រសួងផ្សេងៗទាំងក្រសួងប៉ូលីសនគរបាលក្រសួងខាងឡានទឹកក្រសួងទាំងអស់នៅទីក្រុង Long Beach ដែលមានបុគ្គលិកជិត 10000 នាក់នោះបាទគឺថាអ្នកអស់ហ្នឹងឯងជាអ្នកចាត់ចែងធ្វើច្បាប់សម្រាប់ឲ្យប្រជារាស្ត្រនៅក្នុងទីក្រុង Long Beach គោរពតាមច្បាប់ហើយចូលដល់អ្នកកាន់ច្បាប់ខ្លួនឯងវាធ្វើខុសច្បាប់វិញតើណាអ្នកទៅបញ្ជាទូទៅលើដល់អញ្ចឹងវាអត់មាន check and balance ពីមុនមកគេថាអ្នកកាន់អំណាចចេះតែត្រួតគេបានបើខ្លួនឯងធ្វើខុសអំណាចហ៊ាននិយាយបានទេដូច្នេះលើកនេះគេបង្កើតគណៈកម្មការហ្នឹងមានគេហៅថា commissioner ហ្នឹង7នាក់ហ្នឹងរើសចេញពីអភិបាលក្រុង Long Beach គឺ Dr. Robert Garcia ហ្នឹងគាត់មានសិទ្ធិជ្រើសរើស2នាក់ two independent commissioner ហើយ2នាក់ទៀតចេញពីក្រសួងខាងផ្នែកអគ្គពិនិត្យរបស់សាលាក្រុង Long Beach ហ្នឹងគឺ City Auditor Laura Dowd គាត់មានសិទ្ធិជ្រើស2នាក់ដែរ4នាក់3នាក់ទៀតគឺចេញពីក្រសួងផ្សេងៗឬចៅសង្កាត់ផ្សេងៗហ្នឹង3នាក់ទៀតហើយទាំងអស់ស្រិតតែត្រូវមានភាពឯករាជ្យម្ចាស់ការមិនយកយល់មិនលំអៀងហើយមានការទុកចិត្តទាំងស្រុងពីប្រជារាស្ត្រហើយអាចពិនិត្យមើលថាក្រសួងណាក៏ដោយសូម្បីតែក្រសួងប៉ូលីសមានសិទ្ធិដាក់ខ្នោះគេបាញ់គេឬស្អីហ្នឹងមិនមែនជីសេះលែងដៃអ្នកឯងធ្វើខុសខាង 7 commissioner independent ហ្នឹងគេខុសច្បាប់គេអាចមានសិទ្ធិថាខុសហើយទៅចាប់ទៅអីទៅតាមហ្នឹងរឿងហ្នឹងគឺថាជារឿងមួយល្អដើម្បីកុំឲ្យអ្នករដ្ឋការរំលោភលើអំណាចពេញដៃយូរទៅវាទៅជាពុករលួយលួចលុយឬប្រឡែងប្រឡំផ្សេងៗគាត់លោក Mark Coleman គាត់ថាគាត់ពេញចិត្តនឹងគម្រោងច្បាប់ហ្នឹងបាទ Anything you want to add? Yes. Please. និយាយរួមគឺលោក TV បាននិយាយថាផ្នែកនេះគឺ Bonnie Lowenthal ជាចៅសង្កាត់ពីមុនហ្នឹងគាត់ចង់បានផ្នែកនេះណាស់ពីព្រោះវាជាអ្វីដែលផ្ដល់ឲ្យរដ្ឋាភិបាលវាធ្វើទៅគឺមានភាពស្មោះត្រង់ហើយវាដល់ពេលហើយដែលទីក្រុង Long Beach គួរតែមានផ្នែកនេះសម្រាប់សំខាន់ទៀតនោះ Mayor ក៏ជ្រើសរើស2នាក់ Laura Dow ជ្រើសរើស2នាក់ទៀតម្ល៉េះហើយទាំង4នាក់ហ្នឹងនឹងជ្រើសរើស3នាក់ទៀតដើម្បីឲ្យអង្គុយកៅអីកាន់មួយផ្នែកពេលដែលមានរឿងការមួយដែលថាដូចជាប្រជាជនមើលទៅថាអ្នកនយោបាយធ្វើអ្វីខុសមួយ
យើងអាចសរសេរសំណុំពរឡើងទៅផ្នែកនេះផ្នែកហ្នឹងនឹងតាមមើលស្រាវជ្រាវ investigate សរសេរ report ចេញមកបញ្ជូនទៅផ្នែកណាដែលកាត់ក្តីតាក់ទងនឹងរឿងដែលវាមិនយុត្តិធម៌ម្ល៉េះហើយ measure CCC គឺសម្រាប់សំខាន់ណាស់ពីព្រោះឥឡូវហ្នឹងទីក្រុងឡងប៊ិចអត់មានទេបើសិនអ៊ំឃើញអ្នកដែលធ្វើការសម្រាប់រដ្ឋាភិបាលធ្វើអ្វីខុសមួយហើយអ៊ំចង់សរសេរសម្បត្តិទៅប្រាប់គេគឺគ្មានកន្លែងដែលអ៊ំអាចផ្ញើទៅបានទេម្ល៉េះហើយ measure CC បង្កើតផ្នែកមួយដែលអ៊ំអាចសរសេរกระดาษបញ្ជូនទៅគេស្រាវជ្រាវបញ្ជូនទៅច្បាប់ដែលស័ក្តិសមអញ្ចឹងមានន័យថាគណៈកម្មការសមធម៌ឯករាជ្យគឺអាចមានសិទ្ធិចូលប្រឡូកនៅក្នុងការឆែកឆេរអ្វីដែលជាអ្វីថាជាហេតុផលមិនសមស្របទៅនឹងមហាជនមិនអញ្ចឹងដើម្បីអានេះនៅក្នុងករណីនេះគឺថាយើងក្នុងផ្នែកខាងវិធានការ CCC ហ្នឹងគឺថាមានសារៈសំខាន់តាមពិតគឺគោលបំណងដែលទីក្រុង Long Beach ហ្នឹងគឺចង់បានយូរណាស់មកហើយចង់បានយូរណាស់មកហើយក៏ប៉ុន្តែយើងអត់ដែលមានក្រុមណាដែលអាចរៀបចំអញ្ចឹងតែជាការមួយល្អនៅក្នុងពេលនេះដែលរដ្ឋបាលក្រុងគាត់អាចបញ្ចូលទៅនៅក្នុងវិធានការទាំងអស់នេះដើម្បីផ្ដល់ទៅដល់បងប្អូនប្រជាពលរដ្ឋទាំងអស់គ្នាជាពិសេសគឺបងប្អូនប្រជាពលរដ្ឋខ្មែរយើងដែលកំពុងតែតាមដានហ្នឹងគឺថាឲ្យបានយល់ដឹងឲ្យមានចំណេះដឹងណាស់ហើយក៏មានការសម្រេចចិត្តដោយខ្លួនឯងនៅក្នុងការបោះឆ្នោត So I'm going to ask Dr. Norman now with all that being said if this is things is a good government and all of that stuff I am sure that you agree that this is a good government but why is there are people knowing that they always is going to be a disagreement but there are some folks who totally disagree on this too well the opposition has some points the first one is that the mayor and the auditor have too much power and that they would be appointing 4 of the 7 commissioners. Now, granted that those commissioners will come from a vetted list by the clerk, but the fact that the 4 out of 7 are appointed by the mayor and the auditor is one issue of the opposition. Second is that commissioners are disallowed from running for public office for 10 years after their service, right. Which means that you cannot use it as a stepping stone to an additional political position. Nice. And as one of the debaters recently said, one doesn't know at what point one might want to run later on for a political position. And so on that issue, there was opposition. On the other hand, I think it is good government, and I think it's a good measure. So it sounds like you're going to support this measure as well. Yes. Mm-hmm. លោកឆាលសុងសួរលោកបណ្ឌិត Alex Norman ថាតាមមើលទៅអាគម្រោងច្បាប់ទាំងប៉ុន្មាននៃបានរៀបរាប់តាំងពីដើមមកនោះហាក់ដូចជាមានលក្ខណៈសម្បត្តិល្អសម្រាប់ជួយកែលម្អនៅប្រសិទ្ធភាពរបស់សាលាក្រុង Long Beach ឲ្យមានការចម្រើនជឿនលឿនស្អាតស្អំជាងមុនប៉ុន្តែហេតុម៉េចក៏នៅតែមានអ្នកដែលជំទាស់បានលោក Alex Norman បណ្ឌិត Alex Norman គាត់ឆ្លើយថាធម្មតានៅប្រទេសនេះវាតែងតែមានមតិជំទាស់ជានិច្ចហើយតិចក្តីច្រើនក្តីតែងតែមានប៉ុន្តែអ្នកដែលជំទាស់ហ្នឹងក៏គេមានយោបល់សំរុំគួរសមដែរដែលយើងគួរតែយកមកពិចារណាទី1គេថាគម្រោងច្បាប់ CCC ដែលនិយាយមិញណាដែលឲ្យរើសដែល Independent Commissioner ហ្នឹងចំនួន7នាក់នៅមើលក្នុង7នាក់ហ្នឹង4នាក់ចេញមកពីមនុស្ស2នាក់ដែលមានអំណាចយ៉ាងច្រើននៅទីក្រុង Beach គឺលោកអភិបាលក្រុង Robert Garcia ហ្នឹងឬ Mayor ទៅមុខហ្នឹងគាត់អាចតែងតាំង2នាក់ to Independent Commissioner ចេញពី Mayor Long Beach ហើយ2នាក់ទៀតចេញពីលោកស្រី Laura Dowd ឬអ្នកដែលកាន់ការទៅមុខក្នុងមុខក្រសួងរបស់គាត់ហ្នឹង2នាក់ដែរ4នាក់ហើយបាន3នាក់ទៀត
ចាញ់ពីក្នុងក្រសួងនៃសាលាក្រុង Long Beach គេចាត់ចែងគេតែងតាំងមិញមកប៉ុន្តែអញ្ចឹងឃើញថាអ្នកទាំងពីរអ្នកហ្នឹងលោកដុកទ័រ Robert Garcia ដែលជាអភិបាលក្រុងនិងអ្នកស្រី Laura Dowd ដែលជា City Auditor ហ្នឹងអំណាចច្រើនពេកដូចជាមិនសូវស្រួលដែរប៉ុន្តែគាត់យល់ថារឿងនេះមនុស្សនៅទីក្រុង Big ហ្នឹងគេដូចថាមានច្រើនគេមើលដែរមិនមែនបណ្ដោយឲ្យអ្នកទាំង4ហ្នឹងអ្នកពីរអ្នកហ្នឹងយកឥទ្ធិពលរួមមកប្រើទេហើយរឿងមួយទៀតដែលខ្ទាស់ជាប់ហ្នឹងគឺច្បាប់ហ្នឹងបើសិនជាប់ឆ្នោតថ្ងៃទី6ខែវិច្ឆិកាឆ្នាំ2018នេះគឺហាម5ចដាច់ខាតអ្នកដែលត្រូវបានគេតែងតាំងជ្រើសរើសឲ្យទៅជា Independent Commissioner គណៈកម្មការឯករាជ្យមិនសម្រាប់ពិនិត្យមើលអំពើពុករលួយឬការប្រព្រឹត្តខុសច្បាប់ផ្សេងៗហ្នឹងมันអាចយកមុខនីតិហ្នឹងព្រោះគ្រូហ្នឹងអង្គុយត្រួតពីលើគេក្នុងរឿងច្បាប់ហ្នឹងมันអាចទៅចូលឈ្មោះកាន់តំណែងអ្វីមួយទៅក្រុងប៊ីចាប់តាំងពីតំណែងជាអភិបាលក្រុងទៅចៅសង្កាត់ឬក្រសួងអ្វីទាំងអស់มันអាចចូលឈ្មោះបានក្នុងរយៈពេល10ឆ្នាំដូច្នេះបើអ្នកឯងចង់បានមុខនីតិជា Independent Commissioner មួយក្នុងចំណោម7អ្នកហ្នឹងត្រូវដឹងខ្លួនថា10ឆ្នាំมันអាចចូលឈ្មោះបានទេដូច្នេះវាមានដូចថាគេដូចថាហ្វ្រាំងទប់ទល់ដែរមិនឲ្យជាស្អីលេងដៃតែប៉ុណ្្នឹងហើយ Laura បើមានដឹងនេះសូមថែមទៀតបាទចាសូមនិយាយរួមគឺថា measure CCC ហ្នឹងC 3ដងបើសិនយើងអត់បោះឆ្នោតឲ្យវាទេមានន័យថាគ្មានផ្នែកដែលយើងអាចដោយថាទៅតវ៉ាបានពេលយើងឃើញរដ្ឋាភិបាលធ្វើអ្វីខុសការគិតមួយទៀតគឺថាដោយសារអំណាចបញ្ចេញមកពីចវាយក្រុងឬក៏ចៅសង្កាត់ or Laura Dow គឺវាធំពេកម្ល៉េះហើយយើងត្រូវគិតមើលថាតើយើងចង់បានផ្នែកនេះនៅទីក្រុង Long Beach ឬក៏អត់បើសិនយើងមានការភ័យភិតពីរឿងទៅអនាគតថាគេគំនុំសុំនឹងគ្នាប៉ុន្តែសុកចិត្តកាត់ដៃខ្លួនឯងដែលមិនអាចសរសេរกระดาษទៅប្តឹងផ្ដាល់បាននឹងគឺប៉ះទង្គិចមកដល់សង្គមយើងម្ល៉េះហើយទាំងនាងខ្ញុំគ្រប់គ្រង measure CCC I neglected to mention that a third opposition is there, and that is that the Ethics Commission would then select 9 members of the DDD, of the Independent Redistricting Commission. And because the mayor appoints 2 commissioners and the city auditor appoints 2 commissioners, the feeling is that that then politicizes the choice of the Independent Redistricting commissioners and therefore makes them less independent by the very nature of their choice being selected by the Ethics Commission. However, it should be noted that the members of the Independent Redistricting Commission is also selected from a list that has been vetted by the city clerk. Right, okay. But if you really think about this, if the DDD is really have a lot of things that is going to make people even think about that, just think about this. The endorsement, it's enormously. This is endorsed from both sides. The Democratic Party of LA County and the Republican Party of LA County strongly endorse this. And not to name so many people endorse this. And we also endorse this as well because it benefits. One thing that we forgot to really point out on the letter that Mr. Coleman just brought it about the LA Times. They really recognize us of the Cambodian community who strive of making this available to not just the Cambodian but to the entire city of Long Beach. So with that, I mean, we ought to be proud of ourselves that we can be a part of the leading. Although some people think that we're being used or we're being misled and all of that, I want to make sure that they understand. Yes. We fought hard. I think it's also to note that if the concern is that we're being used, at the level of discussion of each law, each measures,
you could tell how detailed it is, and you could tell how much we put the time in to think about it. And so we relied on the public to do the same thing. Civic engagement isn't about voting because your friends vote for it or someone tells you to vote for it. It's all about thinking about it and making your own decision. All right, we come to the last final of with that in mind, we thank you all for watching for the segment this evening. Yes. We just want to make sure that everybody prepare for the vote on November the 6th. លោកលោកស្រីនាងកញ្ញាឥឡូវនេះយើងបានឈានមកដល់វគ្គទីបញ្ចប់ហើយដូច្នេះពាក្យចុងក្រោយរបស់យើងខ្ញុំទាំងអស់គ្នាគឺគ្មានអ្វីក្រៅតែពីបណ្ដាំជូនទៅដល់ពុកម៉ែមេមីងបងប្អូនទាំងអស់គ្នាមេត្តាបាទមេត្តាសម្រាប់ចិត្តបោះឆ្នោតឲ្យបានរួចរាន់ពីឥឡូវទៅហើយទៅដល់ថ្ងៃទី6នឹងបងប្អូនទៅបោះនៅតាមទីកន្លែងសូមអញ្ជើញទៅឲ្យបានរួចរាន់ហើយបើមានពាក្យពេចន៍ឬក៏ចម្ងល់អីដែលពាក់ព័ន្ធទៅនឹងការបោះឆ្នោតហ្នឹងសូមមេត្តាតាក់ទងទៅនឹងមជ្ឈមណ្ឌល May Center ឬក៏ទៅតាមរយៈទូរស័ព្ទនៅតាមរយៈកញ្ចក់ទូរទស្សន៍យ៉ាបាទចានាងខ្ញុំមានពាក្យសម្ដីចង់ចប់គឺចង់និយាយថាប្រជាជនខ្មែរយើងមានបញ្ហាធំណាស់បញ្ហានេះគឺថាតាមពីយាយតាម៉ែឪប្រាប់កូនចៅថាកុំលុកដៃនៅក្នុងនយោបាយប៉ុន្តែមកសហរដ្ឋអាមេរិកនឹងពេលដែលយើងនិយាយសម្ដីហ្នឹងគឺយើងកំពុងតែធ្វើបាបសង្គមយើងមែនទែនពីព្រោះដោយសារនយោបាយដែលមានចេញ Medicare ដោយសារនយោបាយម៉ែឪយើងមានលុយថែរក្សាគាត់ពេលគាត់ចាស់ដោយសារនយោបាយយើងកែប្រែច្បាប់ដោយវាស័ក្តិសមមកជួយប្រជាជនឲ្យផ្ទះរបស់យើងម្ល៉េះហើយនាងខ្ញុំចង់និយាយថាពីរឿងបាក់ស្បាតដែលយើងបានទទួលទាំងអស់គ្នាពីស្រុកខ្មែរដោយថាពេលដែលយើងក្រោកឈរឡើងគេសម្លាប់យើងកូនចៅយើងប្តីប្រពន្ធរបស់យើងគឺយើងត្រូវសង្កល់ថានេះគឺជាជំងឺបាក់ស្បាតម្ល៉េះហើយមកសហរដ្ឋអាមេរិកគឺវាសម្រាប់សំខាន់ណាស់ដែលថាយើងត្រូវរៀនពីរឿង civil ហើយត្រូវបោះឆ្នោតហើយធ្វើយ៉ាងម៉េចត្រូវតាក់ទងនឹងនយោបាយដោយសារនយោបាយវាតាក់ទងនឹងជីវិតយើងជាអវសានលោក Mark Coleman Dr. Norman អ្នកស្រី Laura Saum លោកស្រីវុតប្រាក់អ្នកបងស៊ីសវត្ត Rita បងទាំងអស់គ្នារួមនឹងខ្ញុំបាទឆាវសុងសូមថ្លែងអំណរគុណទៅដល់ពុកម៉ែមេមីងបងប្អូនដែលបានតាមដាននៅការសន្ទនាការរបស់យើងនៅក្នុងទីវានេះយើងខ្ញុំសូមសង្ឃឹមញញឹមទុកថាបងប្អូនប្រកាសជានឹងនាំគ្នាទៅបោះឆ្នោតឲ្យបានកកនៅថ្ងៃទី6ខែវិច្ឆិកាខាងមុខនេះយើងខ្ញុំសូមលំទោនកាយគោរពលាសូមអរគុណសូមអរគុណ